ខ្ញុំប្រកាសថាខ្ញុំបានយកនិមរាជាដកមកអានទាំងបើសិនជាបានពីរោះថ្ងៃសុកស្អែកហ្នឹងទំនេរញាតិញោមអត់មានណាត់អីទៅណាទៅណីហ្នឹងបើសិនបើអញ្ជើញមកដូចថ្ងៃហ្នឹងទៀតបានដែរថ្ងៃសុកស្អែកហ្នឹងនៅក្នុងនិមរាជាដកនឹងដោយសម័យកាលមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដេចយាងទៅកាន់ឧទ្យានមួយភិក្ខុសង្ឃច្រើននិមន្តទៅតាមព្រះអង្គនៅក្នុងឧទ្យានជារមណីយដ្ឋាននឹងព្រះអង្គទ្រង់ព្រះញញឹមព្រះអានន្ទបានមើលពីក្រោយទៅឃើញពន្លឺចេញអំពីព្រះទេតធាតណាហើយឆ្វែលជុំវិញពុខៈព្រះអង្គហ្នឹងដឹងថាព្រះអង្គទ្រង់ញញឹមក៏ទូលសួរព្រះអង្គព្រះអង្គក៏ទ្រង់ត្រាស់ថានៅកន្លែងហ្នឹងពីដើមហ្នឹងជានគរទេវតហៈក្រុងមិថិលាណាក្នុងកាលនោះព្រះរាជាមគ្គទេវរាជគ្រប់គ្រងនៅនគរហ្នឹងណាហើយមគ្គទេវរាជហ្នឹងមិនគឺអ្នកណាទេគឺព្រះអង្គហ្នឹងកាលដែលព្រះអង្គនៅជាព្រះបរមពោធិសត្វនោះនៅភិក្ខុទាំងឡាយអរតនីព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងចឹងណាក្នុងនិមរាជាដកពីមុនព្រះអង្គទ្រង់ព្រះនាមថាមគ្គទេវរាជនឹងគ្រប់គ្រងនៅនឹងនគរនឹងដល់ទៅព្រះអង្គឲ្យហ៊ូសាមេលាដកសក់ស្កូវព្រះអង្គណាដល់អញ្ចឹងទៅព្រះអង្គព្រមត្រាស់ថាទេវទូតអ្នកស្កើទេវទូតគឺព្រះអង្គចាស់ហើយព្រោះព្រះអង្គមានបច្ចុប្បន្នពេកណាក្នុងសម័យកាលហ្នឹងនៅជាព្រះរាជកុមារហ្នឹងក៏យូរ84,000ឆ្នាំចឹងជាឧបរាជទៅ84,000ឆ្នាំដែរណាក្នុងប្របាទមគ្គទេវរាជហ្នឹងសោយរាជបានយូរមកទៀតរាប់តែ10,000ឆ្នាំហ្នឹងទៅបួសណាក៏បានប្រគល់រាជសម្បត្តិហ្នឹងឲ្យដល់បុត្រច្បងហើយព្រះអង្គទៅបួសទៅបានសមាបត្តិ8អភិញ្ញា5ទៀតមិនសាបសូន្យទៅកាន់ព្រហ្មលោកទៅហើយបុត្រហ្នឹងចឹងទៀតទៀតតវងហ្នឹងឲ្យទៅថាសក់ស្កូវគឺទៅបួសរហូតបកុលរាជសម្បត្តិឲ្យបុត្រច្បងនឹងតគ្នាមកខ្វះតែ2អង្គទៀតបាន84,000អង្គខ្វះតែ2អង្គទៀតក្នុងកាលនោះព្រះបរមពុរិស័ទព្រះអង្គដែលនៅព្រហ្មលោកនឹងពិចារណាមើលមកឃើញវងរបស់ព្រះអង្គនឹងមានអ្នក
បន្តវងបន្តវេនហ្នឹងគឺឲ្យតែសក់ស្កូវគឺទៅបួសណាពិចារណាមើលមកទៅឃើញអញ្ចឹងឃើញណាខ្វះតែ2អង្គទៀតបាន 89,000 អង្គណាហើយនឹកឃើញថាបន្តទៅមុខទៀតទេថាមិនអាចបន្តទៅវែងឆ្ងាយបានទៀតទេដល់អញ្ចឹងព្រះអង្គបងអោនចិត្តពីព្រមលោកមកបដិសន្ធិក្នុងប្រគល់នៃពវរមេដាដែលជាអគ្គមហេសីនៃព្រះជាក្នុងមិថិលានគរហ្នឹងឯងណារហូតដល់ទសមាស10ខែហ្នឹងក៏បានប្រសូតមកមានព្រាហ្មណ៍ព្រឹទ្ធបរោហិតទស្សទេយលក្ខណៈណាទស្សទេយលក្ខណៈឃើញថាតែអាយុបុត្រនេះមានលក្ខណៈល្អពិសេសណាណានឹងអាចបន្តវងរបស់ព្រះអង្គបានអញ្ចឹងទៅក៏បានមានតនាមថានិមិកុមារនឹងឯងតែណាហើយដល់ពេលចម្រើនបច្ចុប្បន្នអញ្ចឹងទៅសិក្សាសិល្បៈវិទ្យាអីបានចេះដឹងស្បគ្រប់អញ្ចឹងទៅប្របីដាហ្នឹងក៏បានសក់ស្កូវសក់ស្កូវចេញទៅបួសដែរចឹងណាខ្វះតែមួយអង្គទៀត84,000ណាបើចេញទៅមួយទៀតហើយបីដាព្រះបរមពោធិសត្វហ្នឹងនៅតែព្រះបរមពោធិសត្វគឺប្របាទនិមរាជនេះគ្រប់84,000រាជបុត្ររបស់ប្របាទនិមរាជដែលជាបុត្រឈ្មោះណាកាឡារជ្ជកៈហ្នឹងជាអ្នកផ្ដាច់វងទៀតស្អកស្កូវហើយអត់ទៅបួសហ្មងណាហ្នឹងប្រពរឿងដើមបន្តិចហ្នឹងអញ្ចឹងទៀតហើយដល់ពេលប្របីដាព្រះបរមពុរិស័ទចេញទៅបួសទៅព្រះបរមពុរិស័ទក៏គ្រប់គ្រងរាជសម្បត្តិណាព្រះបាទនេមិរាជនេះទាំងណូសេអេមូសេអ៊ីណានេមិរាជជាអ្នកតពងដូចជាកងរតេះជាចុងក្រោយព្រះបរមពុរិស័ទនឹងគ្រប់84,000អង្គហើយចាប់ផ្ដើមក៏ព្រះអង្គនឹងដែរទាំងព្រះបរមពុរិស័ទដែលព្រះអង្គបានជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គសម្ដែងមានបត្រៃបីដកនៅដល់សពថ្ងៃហ្នឹងពេលយើងមានបត្រៃបីដកនៅសពថ្ងៃដោយពុទ្ធនៅជាមួយយើងអញ្ចឹងតែអត់ឆ្ងាយសោះបើតាមគិតទៅ2548ឆ្នាំជាងប្រហែលខែហ្នឹងលងលោចមែនទេថ្ងៃដែលដល់បត្រៃបីដកនៅដោយពុទ្ធនៅជាមួយយើងហើយមានព្រះពុទ្ធបរិមាទេសកចេតដីមានពោធិព្រឹកមានសង្វេជនិយត្តានមានស្នាមប្របាទមានព្រះបរមសិរីរកធាតយើងនឹងកើតន់ពុទ្ធនឹងឯងនិយាយឲ្យវាច្បាស់ចឹងទៅសប្តាហ៍ថ្ងៃនឹងដឹងថាខ្វះអីទៀតទេពុទ្ធសំខាន់នៅត្រង់នៅបត្រៃបីដកនឹងឯងវាគ្រាន់តែថាយើងមិនបានស្ដាប់ផ្ទាល់ពីព្រះអង្គត្រង់ដែលព្រះអង្គជ្រាបឧបនិស្ស័យយើងយ៉ាងណាហើយសម្ដែងយ៉ាងនោះឲ្យយើងបានសម្រេចតាមឧបនិស្ស័យវាមិនបានប៉ុណ្ណឹង
ប៉ុណ្្នឹងជាចំណុចសំខាន់ពិសេសដែលព្រះអង្គគង់នៅព្រះអង្គតែងតែជ្រាបអធិស្ឋានសត្វឲ្យចំដែងប៉ុន្តែឥឡូវយើងមានបត្រៃ3ដកយើងអានទៅកន្លែងណាត្រូវចំអធិស្ឋានដោយយើងអាចកាន់សិល5បានយើងសមាទានឧបោសថយើងអាចស្ដាប់ធួយល់អំពីសតិប្បដ្ឋានពីរូបធម៌នាមធម៌ពីជីវិតទីបំផុតឃើញជីវិតនឹងមិនមែនយើងហើយយើងមានចាំបាច់ត្រូវការអីទៀតចឹងមានខ្វះអីទៀតដល់ចំណុចដែលថាជីវិតនឹងគឺជាបញ្ចខន្ធវាអត់មែនយើងយើងអត់ខ្វះអីទៀតយើងអត់ទៀនទេអីពីសាសនានេះទៀតទេអត់ទៅតែហ្មងទៀតអត់មានទៀនទេអីទៀតសម្រាប់ត្រង់ដែលថាបញ្ចខន្ធមិនមែនយើងហើយគឺយើងអត់មានទៀមទាអីទៀតសំបីតែពីពុទ្ធសាសនាទៀមទាឈានសមាបត្តិអភិញាទៀមទាស្អីក៏អត់មិនដាអាហ្នឹងគឺហៅចំណុចទីបំផុតនៃសេចក្តីត្រូវការអត់មានទៀមទាស្ដាយក្តៅក្រហាយថាមិនបានកើតតាមពុទ្ធសាសនាអត់មានទៀមទាអីចឹងទេរឿងទៀមទាសេចក្តីត្រូវការព្រោះហេតុតែប្រកាន់បញ្ញខណ្ឌថាជាខ្លួនតែប៉ុណ្ណោះណាព្រះបរមពុរិស័ទក្នុងកាលនោះព្រះអង្គគ្រប់គ្រងរាជសម្បត្តិក្នុងនគរទេវតាក្រុងមិថិលានគរព្រះអង្គធ្វើរោងទៀន5ទៀតនៅតាមខ្លោងទ្វារ4នៅកណ្ដាលនគរ1ក្នុងមួយថ្ងៃព្រះអង្គចំណាយព្រះរាជទ្រព្យរបស់ព្រះអង្គនឹង500,000ហាបណៈក្នុងមួយថ្ងៃកំណត់ចែកទៀនប៉ុណ្ណឹងទៀតម្នាក់ស្រុកដែលខ្វះខាតអីហ្នឹងមកយកទៅម្ល៉េះអត់មានចិត្តជាអកុសលកើតឡើងដើម្បីទៅលួចទៅប្លន់អីទេទ្រព្យសម្បត្តិព្រះបរមពុរិស័ទចែកឲ្យល្មមគ្រប់គ្រាន់ណាមួយកន្លែងមួយសែន5កន្លែង5សែនហ្នឹងមួយថ្ងៃឯកឡើង5សែនកហបណៈទៀតស្អែកឡើង5សែនកហបណៈទៀតណារហូតតែអញ្ចឹងម្ល៉េះអ្នកស្រុកហ្នឹងមិនមែនទទួលទៅទៀនទៅប៉ុណ្ណឹងណាស្រឡាញ់ពេញចិត្តនឹងព្រះបរមពុរិស័ទស្ដាប់ឱវាទព្រះអង្គចឹងស្ដាប់ឱវាទព្រះអង្គព្រះអង្គតែងតែយាងប្រទានឱវាទតាមកន្លែងឲ្យទៀនជារឿយរឿយឲ្យអ្នកទាំងអស់នឹងឯងប្រាប់តតគ្នាទៅទៀតចឹងឲ្យជាអ្នកកម្មសិល5ឲ្យជាអ្នកប្រព្រឹត្តធម៌ណារួចទៅអ្នកទាំងអស់នឹងក្រោយទៅអស់ជីវិតទៅទៅកាន់ទេវលោកចឹងណាណាទៅកាន់ទេវលោកសបើមណាពេញណែនក្នុងទេវលោកចឹងហើយឋាននរកមិនសូវមានទៅទេអមេនចាស់ចាស់ថ្មីថ្មីមិនសូវមានទេចឹងណាបើឡើយបានប្រព្រឹត្តព្រោះដោយសារព្រះបរមពុរិស័ទទាំងពួកទេវតានឹងពិចារណាមើលបុព្វកម្មរបស់ខ្លួនទៅនឹកគោរពនឹកស្រឡាញ់ជ្រះថ្លាព្រះបរមពុរិស័ទទៅបាទនេមរាជនឹងអូក្រៃលែងណាស់សរសើរមិនដាច់ពីមាត់ទេម្នាក់ម្នាក់នោះទេវតាតែនឹកឃើញដូចជាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកជួយសត្វលោកអញ្ចឹងពូទេវតានឹងចេះនឹកឃើញអញ្ចឹងបុគ្គលម្នាក់ដែលឆ្លាតក្នុងលោកកើតមកអាចធ្វើប្រយោជន៍ឲ្យដល់ពពួកជនបានដល់ម្លឹងណោះចេះនឹកអញ្ចឹងពូទេវតាទៀតណាហើយ
និយាយពីព្រះបរមពុរិស័ទធ្វើទានអញ្ចឹងទៅក៏នឹកក្នុងតេយថាការឲ្យទានហើយនឹងការប្រព្រឹត្តព្រះមច្ឆរិយៈធម៌តើពីនឹងណាមានផលជាងណាណោះនឹកឃើញអញ្ចឹងដល់នឹកឃើញអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងមកដល់កន្លែងហ្នឹងព្រះអង្គបានទ្រង់ត្រាស់សម្ដែងទៀតហ្នឹងពុទ្ធដីកាព្រះអង្គសម្ដែងផ្ទាល់ព្រះអង្គសម្ដែងថាក្នុងកាលដែលព្រះបាទនិមរេជាបណ្ឌិតអ្នកត្រូវការដោយកុសលជាព្រះរាជាអ្នកទូលមាននៅសត្រូវទ្រង់តែងឲ្យទានដល់ជនអ្នកនៅក្នុងដែនវិទេហៈទាំងឡាយគ្រប់គ្នាគ្រានោះមនុស្សនិងទេវតាទាំងឡាយតែងសរសើរថាអោអស្ចារ្យណាស់អ្នកប្រាជ្ញទាំងឡាយមានប្រាជ្ញាជាគ្រឿងពិចារណាកើតឡើងក្នុងលោកហើយកាលព្រះរាជាអង្គនោះទ្រង់ឲ្យទាននោះសេចក្តីត្រេះរិះកើតឡើងថាទានក្តីព្រះមច្ឆរិយៈក្តីកុសលណាណោមានផលច្រើនជាងណាស់ដល់តែពេលគិតអញ្ចឹងព្រះអង្គគិតអញ្ចឹងមិនតាន់បានចម្លើយទេមិនតាន់បានចម្លើយព្រោះព្រះអង្គធ្វើទៀននោះក៏ខ្លាំងហីគិតដល់ព្រះមច្ឆរិយៈធម៌ព្រះមច្ឆរិយៈធម៌ហ្នឹងគឺការប្រព្រឹត្តស្រិលហើយនឹងបួសចាប់តាំងពីមានសិលមេធនវិរតិរហូតទៅបួសហ្នឹងហ្នឹងចូលក្នុងព្រះមច្ឆរិយៈធម៌ហើយការប្រព្រឹត្តទៅធម៌ដល់ប្រសើរណាប្រៀបមកជាមួយនឹងគ្នានឹងការឲ្យទានព្រះអង្គឲ្យទានណាស់ហើយដល់គិតអញ្ចឹងគិតមិនតាន់បានចម្លើយក្នុងកាលនោះព្រះអនុរុទ្ធលោកកើតជាប្រអិនទាំងក្នុងកាលនោះណាព្រះអនន្តជាមេតលីទេវបុត្រណាព្រះអនុរុទ្ធជាប្រអិនណាមានអាសនៈក្តៅហ្មងទាំងណាត្រេះរិះពិចារណាទៅដឹងថាបរិជាមានសេចក្តីត្រេះរិះអញ្ចឹងណាអញ្ចឹងព្រះអង្គជ្រាបផលរបស់ទានហើយនឹងផលរបស់ព្រះមច្ឆរិយៈច្បាស់ណាអញ្ចឹងព្រះអង្គនឹងចង់បានថ្វាយចម្លើយនឹងដល់ព្រះរាជាទ្រង់ជាងមកទៀតណាទ្រង់ជាងមកយាងមកអញ្ចឹងទៅមាននៅក្នុងបត្រៃបៃដកនេះណាទេវរាជឈ្មោះមគ្គវៈជាទេវៈកញ្ជូជាសហស្នេតបានជ្រាបព្រះតម្រេះរបស់ព្រះរាជានោះហើយក៏មកប្រកាសក្នុងទីចំពោះព្រះភ័ក្ត្ររាជាកំចាត់បងនៅងឹតដោយវណ្ណៈព្រះបាទនិមរាជាធំជាងមនុស្សទ្រង់ព្រឺព្រះលោមាបានសួរទេវរាជឈ្មោះវាសវៈថាអ្នកជាទេវតាឬក៏ជាកន្ធពឬក៏ជាសក្កបរិន្ទតៈរស្មីប្រកាសដូច្នោះខ្ញុំពំដែលឃើញទាំងមិនធ្លាប់ឮឡើយបើពិតអ្នកដ៏ចម្រើនអ្នកចូលប្រាប់ខ្ញុំធ្វើដូចម្ដេចយើងស្គាល់អ្នកបានទេវរាជឈ្មោះវាសវៈជ្រាបថាព្រះបាទនិមរាជព្រឺព្រះលោមាហើយទើបឆ្លើយថាខ្ញុំជាព្រះឥន្ទជាធំជាងទេវតាមកកាន់សំណាក់ព្រះអង្គបើពិតព្រះអង្គជាធំជាងមនុស្សទ្រង់កំព្រឺព្រះលោមាឡើយព្រះអង្គមានសេចក្តីប្រាថ្នាដើម្បីសួរនៅប្រាថ្នាណាសូមទ្រង់សួរមកចុះចំណែកព្រះបាទនិមរាជអង្គនោះលុះព្រះឥន្ទ្រាធិរាជធ្វើឱកាសហើយក៏ទ្រង់ត្រាស់សួរនៅទេវរាជឈ្មោះវាសវៈថា
បពិតទេវរាជឥសរៈជាងសពសត្វទាំងឡាយខ្ញុំសូមសួរព្រះអង្គថាទានក្តីព្រះមច្ឆរិយៈក្តីកុសលណាមានផលច្រើនជាងព្រះវាសវៈនោះដែលព្រះបាទនិមរាជជានរៈទេពសួរហើយក៏ឆ្លើយតបព្រះបាទនិមរាជមកវិញថាព្រះវាសវៈនោះប្រាប់នៅផលនៃព្រះមច្ឆរិយៈបានទូលព្រះនិមរាជដែលមិនបានជ្រាបថាបុគ្គលកើតក្នុងត្រកូលខ្សត្រដោយព្រះមច្ឆរិយៈថ្នាក់ក្រោមដល់លើភាពជាទេវតាដោយព្រះមច្ឆរិយៈថ្នាក់កណ្ដាលបរិសុទ្ធស្អាតដោយព្រះមច្ឆរិយៈថ្នាក់ពងពោះពួកអ្នកបួសប្រព្រឹត្តបៈទាំងឡាយទៅកើតក្នុងពពួកព្រំណាពួកព្រំទាំងនោះបុគ្គលអ្នកប្រកបក្នុងការសោមណាមួយមិនងាយបានសោះទេណានៅក្នុងសេចក្តីនេះព្រះអត្ថកថាបានពន្យល់អំពីសូម្បីអ្នកបួសក្រៅអំពីព្រះពុទ្ធសាសនាទៀតណាដែលជាអ្នកប្រព្រឹត្តទៅនៅក្នុងព្រះមច្ឆរិយធម៌ណាណាមានការប្រព្រឹត្តសិលនៅក្នុងមេធនវិរតិណាមេធនវិរតិហ្នឹងយើងស្ដាប់បានហើយគឺថាតាំងចិត្តសមាទានវាចាកនៅតាមេធនធម៌ទៀតហ្នឹងប៉ុណ្ណឹងអាហ្នឹងហៅថាព្រះមច្ឆរិយៈថ្នាក់ក្រោមថ្នាក់អន់ណាណាអាហ្នឹងអាចញ៉ាំងបុគ្គលហ្នឹងឲ្យកើតជាក្សត្របានអ្នកបួសក្រៅអំពីព្រះពុទ្ធសាសនាទៀតណាដែលជាអ្នកប្រព្រឹត្តទៅនៅក្នុងព្រះមច្ឆរិយធម៌ណាណាមានការប្រព្រឹត្តសិលនៅក្នុងមេធនវិរតិណាមេធនវិរតិហ្នឹងយើងស្ដាប់បានហើយគឺថាតាំងចិត្តសមាទានវាចាកនៅមេធនធម៌ទៀតហ្នឹងប៉ុណ្ណឹងអាហ្នឹងហៅថាព្រះមច្ឆរិយថ្នាក់ក្រោមថ្នាក់អន់ណាណាអានឹងអាចញ៉ាំងបុគ្គលនឹងឲ្យកើតជាក្សត្របានចឹងប៉ណ្ណឹងណាមេធនវិរតិនឹងជាព្រះមច្ឆរិយធម៌មួយប៉ណ្ណានឹងថ្នាក់ក្រោមទេចឹងណាហើយដល់ទៅថ្នាក់កណ្ដាលគឺឧបចារឈានណាជាព្រះមច្ឆរិយជាកណ្ដាលអាចញ៉ាំងបុគ្គលឲ្យកើតទៅក្នុងទេវតាបានអានឹងបានចម្រើនឈានដល់ឧបចារមិនទាន់ដល់អបណាទេហើយដល់ទៅបានសមាបត្តិតាំងពីបឋមឈានទៅក្នុងសមាបត្តិ8ហ្នឹងអានឹងជាព្រះមច្ឆរិយដ៏ខ្ពង់ខ្ពស់អាចញ៉ាំងបុគ្គលនោះឲ្យទៅកើតនៅក្នុងព្រហ្មលោកណាហើយពួកពហិរៈសាសនាគឺសាសនាក្រៅអំពីពុទ្ធសាសនាណាសំដៅយកព្រហ្មលោកនោះថាជានិព្វានរបស់គេហើយឯចំណែកនៅក្នុងពុទ្ធសាសនាមានចែកដែរព្រះមច្ឆរិយធัวថ្នាក់ទាបថ្នាក់កណ្ដាលនិងថ្នាក់ខ្ពស់នឹងមានចែកចឹងណាវិខុដែលមានសិលបរិសុទ្ធហើយហ្នឹងស្អាតអស់ហើយប៉ុន្តែប្រព្រឹត្តព្រះមច្ឆរិយធម៌ហ្នឹងប្រាថ្នាទៅកើតក្នុងកំណើតទេវតាណាមួយហ្នឹងហៅថាព្រះមច្ឆរិយធម៌ហ្នឹងថ្នាក់ទាបហើយណាហើយដល់ទៅបានសមាបត្តិ8ដែលពេលហិរៈសាសនាចាត់ថាជាថ្នាក់ខ្ពស់បំផុតហ្នឹងតែក្នុងពុទ្ធសាសនាហ្នឹងត្រឹមតែថ្នាក់កណ្ដាលទេណា
ដល់ទៅអរហត្តមគ្គបានសម្រេចជាព្រះរហន្តចឹងណាហ្នឹងបានជាព្រះមច្ចរិយៈដ៏ខ្ពង់ខ្ពស់ហ្នឹងក្នុងពុទ្ធសាសនាណាហើយនៅក្នុងសេចក្តីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងអំពីពាក្យរបស់ព្រះអិនណាដែលសម្ដែងមានពរាជាច្រើនណាស់ដែលព្រះអិនព្រះអង្គទ្រង់ជ្រាបដូចជាប្របាទទុតិបៈ1ប្របាទសាករៈ1ប្របាទសេលៈ1ប្របាទមុចលិន្ទៈ1ប្របាទភៈតេរសៈ1ប្របាទឧសិនរៈ1ប្របាទអត្តកៈ1ប្របាទអសកៈ1ប្របាទបថុតធនៈ1ពរាជាទាំងអស់នេះគឺថាពរាជាទាំងឡាយដតីក្តីពួកសត្វពួកព្រាហ្មណ៍ជាច្រើនក្តីដែលបូជានៅគ្រឿងយ៉ាងយ៉ាងច្រើនគឺមិនអាចប្រព្រឹត្តនៅកាមលោកនេះបានណានឹងចង់បញ្ជាក់ឲ្យឃើញថាជាអ្នកឲ្យទានណាឲ្យទានសម្បើមណាតែមិនអាចរួចផុតពីកាមភពបានទេហ្នឹងនិយាយពីផលរបស់ទានណាហ្នឹងហើយពាក្យរបស់ព្រះអិនចម្លែកនេះព្រោះណាជន់ទាំងឡាយដែលមិនមានគ្នាជាសម្លាញ់គឺនៅម្នាក់ឯងមិនត្រេកអរណាបានន័យថាអត់ចេះនៅម្នាក់ឯងអត់មានគ្នាអត់មានគ្នាគឺត្រេកអរតែនៅជាលោកច្រឡំទៅដោយពួកដោយគណៈតែប៉ុណ្ណោះហើយជន់នឹងឯងមិនមានបិតិដែលកើតអំពីវិវេកទេហ្នឹងជន់នោះឯងទុកជាមានភោគៈស្មើដោយព្រះអិនក៏ដោយចុះជន់ទាំងនោះឈ្មោះថាជាបុគ្គលកំសត់នឹងព្រះអិនសម្ដែងប្រាប់ព្រះបរមបរិស័ទទាំងថាមានសេចក្តីសុខព្រោះកិរិយាអាស្រ័យនៅជាមួយនឹងបុគ្គលដតីដូច្នេះនិយាយអំពីរឿងការដែលមិនបានប្រព្រឹត្តព្រះចរិយធម៌ណាណាអត់ចេះនៅតែឯងអត់មានបិតិក្នុងវិវេកត្រេកអរតែនឹងគ្នាគ្នាអញ្ចឹងទៅហើយថាសំបីមានសម្បត្តិច្រើនស្មើនឹងព្រះអិនក៏ដោយតែព្រះអិនសម្ដែងថាជាបុគ្គលកំសត់ចេះត្រេកអរតែជាមួយនឹងអ្នកដទៃអាស្រ័យអ្នកដទៃទៅត្រេកអរវាអត់ចេះត្រេកអរតែឯងដោយការប្រព្រឹត្តព្រះចរិយធម៌រួចទៅបានព្រះអិនសម្ដែងអំពីមានតបអិសី7អង្គអិសីឈ្មោះយាមហនុ1សោមយាគៈ1មនោជីវៈ1សមត្ថៈ1មេធៈ1ភតរៈ1ណាភរតៈអិសីឈ្មោះកាលៈបរខិតៈ1និងអិសីទាំងឡាយ4អង្គគឺអិសីឈ្មោះអង្គីរសៈ1កស្សបៈ1កៃសវច្ឆៈ1អកន្តិ1ជាព្រះអនាគាមីបុគ្គលណាមានតបៈធួបានកន្លងនៅកាមវិជ្ជរភូមិដោយពិតណាហ្នឹងប្រព្រឹត្តព្រះមច្ចរិយធម៌នេះបានជាព្រះអនាគាមីបុគ្គលចឹងក្នុងសេចក្តីនេះព្រះអិនហៅថាជាអិសីគឺជាអ្នកស្វែងរកនៅគុណធម៌បានជាព្រះអនាគាមីបុគ្គលទៅកាន់ព្រហ្មលោកកន្លងនៅកាមភពនឹងចង់សម្ដែងពីព្រះមច្ចរិយធម៌ដ៏ពងខ្ពស់ក្នុងពុទ្ធសាសនាក្នុងសម័យកាលមុនក្នុងសាសនាពុទ្ធអង្គមុនណាដូចទៅបានព្រះអិននឹងសម្ដែងទៀតណានៅប្រទេសហេមវន្តគឺព្រៃហេមពៀនខាងជើងផ្នែកខាងឧត្តរប្រទេសនោះណាមានស្ទឹងឈ្មោះសៃតាមានជំរៅដ៏ជ្រៅអ្នកផងឆ្លងបានដោយកម្រទាំងពីរខាងឆ្នេរស្ទឹងនោះមានភ្នំមាសពណ៌ដូចជាភ្លើងខៀវអញ្ចឹងណាកញ្ញាបរពតទៀតនៅសងខាងស្ទឹងឈ្មោះសៃតាហ្នឹងណាហើយស្ទឹងឈ្មោះសៃតាហ្នឹងទឹកថ្លាណាគ្រាន់តែរោមកងោកមួយរូបប៉ុបទៅលើទឹកហ្នឹងលិចហ្មងចឹងថ្លារហូតដល់ទៅ
មិនមិនអាចទូកអីអីឆ្លងបានទេលិចគាត់នៅរោមកងោកស្រាលដោយសំឡីធម្មគួរតែណែតែមិនអាចនៅលើទឹកនឹងបានត្រូវតែលិចទៅក្រោមនឹងនៅព្រៃហែមពេនទេនឹងប៉ិនប៉ិននឹងបានជ្រាបច្បាស់នៅរឿងហ្នឹងទេណាស្ទឹងហ្នឹងឈ្មោះសីទេហើយសងខាងស្ទឹងហ្នឹងមានភ្នំកញ្ញាបរិគាត់ភ្នំមាសទេភ្នំហ្នឹងមានមាសណាហើយមានពន្លឺទៀតយប់ឡើងភ្លឺខៀវទៅហ្មងទៀតណារុងរឿងសពសពកាលទៀតឆ្នេរនៃស្ទឹងសីទាហ្នឹងមានដើមក្រឹស្នាទៀតលូតលាស់ទង្គមទង្គោលមានទាំងរុក្ខជាតិផ្សេងផ្សេងមានគុំលូតលាស់អំពីជើងបរិពតណាហើយមានដើមក្រឹស្នាហ្នឹងមានក្លិនក្រអូបទៀតដើមក៏ក្រអូបស្លឹកផ្កាអីក៏អូបទៅតែហ្មងទៀតណាហើយក្នុងកាលមុននោះគឺមានអីស្័យអីស្័យនៅនឹងអីស្័យចាស់ហ្នឹងប្រមាណ10,000អង្គនៅក្នុងទីនោះឯងណាខ្ញុំជាបុគ្គលប្រសើរដោយការឲ្យនិងការប្រព្រឹត្តវត្តដោយការសង្រួមនិងការទូលមានឥន្ទ្រីហើយប្រព្រឹត្តអ្នកឯងលះបង់ពួកជាអ្នកមានចិត្តតាំងមាំខ្ញុំមិនរិះគន់នៅជនអ្នកមានជាតិទេពនឹងមានចិត្តខ្ពស់នមស្ការចំពោះជនអ្នកមានចិត្តត្រង់មិនមានកំណត់កាលវេលាឡើយព្រោះថាសត្វទាំងឡាយមានកម្មជាផៅពងវណ្ណៈទាំងអស់គឺវណ្ណៈទាំង4ហ្នឹងណាមានខ្សាក់ព្រាមវេស្យសុត្រៈហ្នឹងអ្នកមិនតាំងនៅក្នុងធัวរមែងធ្លាក់ចុះក្នុងនរកជាខាងក្រោមវណ្ណៈទាំងអស់បានប្រព្រឹត្តធัวដល់ដំហើយរមែងបរិសុទ្ធណានៅក្នុងសេចក្តីនេះព្រះអត្តកថាលោកបញ្យលសេចក្តីហ្នឹងតែណាបញ្យលសេចក្តីហ្នឹងគឺមានតបដែលបានសម្រេចសមាបត្តិ8និងអភិញ្ញា5វាតែអាសវៈធយៈវិជាអភិញ្ញាដែលអស់អាសវៈកិលេសទេអភិញ្ញា5ទៀតជាលោកិយៈមានរិទ្ធមានទេពសោតទេពចក្ខុអីអីហ្នឹងមានទាំងអស់ហើយដឹងចិត្តអ្នកដតីដឹងអីអីហ្នឹងនៅប្រហែល10,000អង្គទៀតនៅក្បែរមាត់ស្ទឹងសីទាហ្នឹងហើយក្នុងកាលនោះអីសីហ្នឹងនាំយកផ្លែឈើផ្លែអីមកអីសីខ្លះហ្នឹងទៅបានផ្លែព្រីងធំមកអីសីខ្លះហ្នឹងទៅកាន់ទេវលោកអីសីខ្លះហ្នឹងទៅកាន់ស្រុកហ្នឹងហើយអត់មានជាប់នឹងរស់ទេអីសីទាំងអស់ហ្នឹងត្រេកអរតែក្នុងឈានតែប៉ុណ្្នឹងឯងហ្នឹងប៉ិនសំដែងប្រាប់ព្រះបរមពុរិស័ទហើយក្នុងកាលនោះមានអីសីមួយហោះមកកាន់នគរពរិណសីជួបបរោហិតម្នាក់បរោហិតជ្រះថ្លាក៏បាននិមន្តតាបោះអីសីហ្នឹងចូលទៅកាន់ផ្ទះហើយក៏ប្រគេនចង្ហាន់កេនចង្ហាន់ឃើញលក្ខណៈល្អរបស់ព្រះតាបោះហ្នឹងក៏បានសាកសួរថាលោកម្ចាស់នៅចម្រើនលោកម្ចាស់និមន្តគង់នៅឯណាថាអាត្មានោះនៅក្បែរមាត់ស្ទឹងសីទាស្ទឹងហ្នឹងថ្លាចេះមួយរៀបរាប់ទៅហើយមានកញ្ញាបរិពត្តនៅសងខាងស្ទឹងហ្នឹងមានដើមប្រស្នានឹងមានក្លិនក្រអូបដើមឈើផ្សេងផ្សេងទៀតរៀបរាប់ចឹងទៅលោកម្ចាស់អស្ចារ្យណាស់កន្លែងហ្នឹងកន្លែងលោកម្ចាស់ហើយលោកម្ចាស់នៅតែឯងទេនៅតែម្អងឯងទេនៅបាសកណាថាឯងចឹងរាប់10,000អង្គនៅរៀបរាប់អំពីព្រះតបោះដែលនៅជាមួយគ្នានឹងព្រះអង្គនឹងតបោះនឹងយ៉ាងនេះមួយយ៉ាងនេះមួយទៅប្រោហិតនឹងចឹងប្រោហិតត្រាប់តែជ្រះថ្លាទៅតែហ្មងចឹងណាជ្រះថ្លា
ណាជ្រះថ្លានឹងជីវិតរបស់តាបោះនឹងហើយជ្រះថ្លាអញ្ចឹងខ្ញុំកណាចង់បួសដែរទេប្រោហិតជារាជបរោះគឺថាជាបរោះអ្នកធ្វើការក្នុងបរិជាអញ្ចឹងណាអាត្មាមិនហ៊ានឲ្យបួសទេអត់អីទេអត់អីទេលោកម្ចាស់ចាំខ្ញុំបណ្ដាទៅទូលសុំលាបរិជាចាំស្អែកលោកម្ចាស់និមន្តមកទៀតរាជបរោះហ្នឹងទទួលហើយក៏និមន្តទៅទទួលពាក្យប្រោហិតហើយព្រលឹមឡើងប្រោហិតហ្នឹងធ្វើដំណើរទៅកលបរិជាសុំបរិជាបួសប្រកាសណាឲ្យពិសេសទូលបង្គំសុំលាព្រះអង្គទៅបួសហើយហេប្រោហិតមិនបានជាទៅបួសអញ្ចឹងថាមកពីទូលបង្គំឃើញអានិសង្ឃនៃការបួសហើយឃើញទោសក្នុងការគ្រប់គ្រងផ្ទះមរិយាជាឲ្យបួសជាឲ្យបួសហើយគ្រាន់តែផ្ដាំថាប្រាប់ផ្ដាំថាដល់បួសហើយមានពេលមកសាកសួរយើងផងសាកសួរសុខទុក្ខឲ្យបួសហើយនឹងឲ្យនិមន្តមកអញ្ចឹងណាកុំឲ្យទៅរហូតព្រះជាផ្ដាំអញ្ចឹងទទួលពាក្យព្រះជាត្រឡប់មកផ្ទះវិញរៀបចំទាំងហាំចាំព្រះតបព្រះតបដល់ពេលក៏បាននិមន្តមកទាំងទទួលទាំងហាំទទួលអីអញ្ចឹងទៅរៀបចំគ្រឿងបរិក្ខារសម្រាប់បួសរួចស្រេចតើខ្ញុំកណាត្រូវបប្រតិបត្តិយ៉ាងម៉េចព្រះតបនាំចេញក្រៅពីក្រុងទៅទៀតក្រណែផុតពីក្រុងចាប់ដៃប្រោហិតបានវឹកទៅដល់ក្បែរមាត់ស្ទឹងសៃតាជាមួយនឹងព្រះតបសម្បើមទៀតប្រហែល10,000 អង្គនៅនឹងទៅដោយរិទ្ធណាតបចាប់ដៃវឹកទៅដល់បាទរបស់ឲ្យបួសឲ្យបួសរួចហើយអត់ឲ្យទៅណាទេនាំយកអាហារបរិភោគចង្ហាន់នឹងយកមកប្រគេនតបជាប្រោហិតណាតែទៅបួសថ្មីនឹងរួចទៅពឹងរៀនអំពីកសិនទៀតឲ្យមើលកសិនបានប្រហែលថ្ងៃផងបានសមាបត្តិ8បានអភិញ្ញា5ទៀតហោះទៅរកចង្ហាន់បិណ្ឌបាតខ្លួនឯងប្រោហិតនឹងទៀតហើយនឹកឃើញបណ្ដាំរបស់ព្រះជាច្រើនថ្ងៃកន្លងមកច្រើនខែច្រើនឆ្នាំទៅរីករាយនៅក្នុងឈាននឹងរួចទៅនឹកឃើញពាក្យព្រះជាហ្នឹងក៏បាននិមន្តចូលមកក្រុងហ្នឹងហើយក៏ចូលទៅរកព្រះជាព្រះជាចាំមុខបានចឹងចាំមុខបានក៏បាននិមន្តឲ្យគង់នៅទៅប្រគេនចង្ហាន់ប្រគេនអីរួចទៅបានសាកសួរអំពីកន្លែងបួសកន្លែងអីចឹងឯងតែសួរពីកន្លែងបួសហ្នឹងទៅជ្រះថ្លានឹងព្រះតបហ្នឹងថាខ្ញុំកណាចង់ធ្វើទានជាមួយនឹងព្រះតបហ្នឹងទាំងអស់ហ្នឹងលោកម្ចាស់អាចនិមន្តព្រះតបទាំង10,000អង្គហ្នឹងនិមន្តមកក្នុងព្រះរាជវាំងខ្ញុំកណាធ្វើទានតែអាត្មាធ្វើម្បានទេព្រោះលោកម្ចាស់អង្គនោះចាស់លោកអត្រេកអរអីនឹងបរិភោគអីមកអ៊ូអែចឹងទេលោកត្រេកអរតែនឹងឈានសមាបត្តិព្រះមច្ឆរិយៈធម៌ដ៏សក្ដិសានរបស់លោកហីយ៉ាងជួយខ្ញុំកណាផងធ្វើម៉េចឲ្យខ្ញុំកណាបានធ្វើទានជាមួយនឹងព្រះតបទាំងអស់ហ្នឹងអញ្ចឹងមានតែព្រះជាយាងទៅដល់កន្លែងហ្នឹងហ្មងទៅដល់អញ្ចឹងទៅដល់កន្លែងហ្នឹងហើយអាត្មាអាចមានវិធីនិមន្តឲ្យលោកម្ចាស់ហ្នឹងមកដល់ឃើញថាព្រះជាហ្នឹងខំប្រឹងប្រែងទៅដល់កន្លែងហ្នឹងព្រះជាហ្នឹងទទួល
្ទះរបស់នឹងបានចាត់ចែងរៀបចំស្បៀងអាហារសម្បើមទាំងដឹកប្រទេសទៅទៅដល់ព្រំបទលដែនព្រះនគររបស់ព្រះអង្គណានគរពរិនិស័យព្រះតបដែលធ្លាប់ជាប្រោហិតនេះមានរិទ្ធខ្លាំងទាំងធ្វើឲ្យព្រះជាស្បៀងអាហារហើយនឹងមនុស្សទាំងអស់នឹងឯងបានទៅដល់ទីកន្លែងហ្នឹងទៅដល់ទីកន្លែងហ្នឹងហើយព្រះតបទៅបានទៅនិមន្តតបទាំងអស់ឲ្យមកទទួលចង្ហាន់ហ្នឹងដោយថាព្រះជាហ្នឹងខិតខំប្រឹងប្រែងជាយាមណាស់មានតតីជាយាមតគ្នាមិនដាច់មានបំណងជ្រះថ្លាបានសុំឲ្យខ្ញុំកណានឹងជួយធ្វើម៉េចបានលោកម្ចាស់ទាំងអស់ទទួលចង្ហាន់ព្រះតបប្រកបដោយតតីករណាអនុគ្រោះព្រះរាជាក៏បានមកទទួលចង្ហាន់ហ្នឹងមិនមានរក្សាតណ្ហាក្នុងទាំងអស់ហ្នឹងព្រះតបដែលបានសម្រាប់ឈានណាចឹងប៉ុន្តែអនុគ្រោះព្រះរាជាហ្នឹងក៏ចិត្តទទួលចឹងទៅរាល់ថ្ងៃទៅព្រះរាជាខ្វាយទៀនមួយថ្ងៃហើយមួយថ្ងៃទៀតអស់ស្បៀងចាត់ចែងអោយគេដឹកទៅហើយបានរិទ្ធរបស់ដែលធ្លាប់ជាព្រះព្រះប្រោហិតនោះណាជួយចាត់ចែងក្នុងកិច្ចការងារហ្នឹងឲ្យបានទៅដល់កន្លែងហ្នឹងទាំងព្រមងាយធ្វើដំណើរទៅដល់សម្ដែងរៀបរាប់ព្រះនិមរាដែលបានសង្ស័យហើយក៏គិតទៅថាតើទៀនហើយនឹងព្រះមច្ឆរិយៈហ្នឹងណាមានផលច្រើនជាងកុសលទាំងពីរហ្នឹងណាកុសលធំជាងនឹងក្នុងកាលនោះព្រះអនុរុទ្ធកើតជាព្រះអិនបានមកឆ្លើយតបបញ្ហានឹងទៀនប្រកាសផលរបស់ទៀនហើយនឹងផលនៃព្រះមច្ឆរិយៈធម៌ហ្នឹងហើយបានរៀបរាប់អំពីតបោះ10000អង្គនៅមាត់ស្ទឹងសីទាអ្នកដែនដីនៃព្រៃហើយមកពៀនផ្នែកខាងឧត្តរប្រទេសហ្នឹងហើយមានកញ្ញាបរគាត់ភ្នំមាសយកឡើងភ្លឺពួរខៀវទៅតាមងចឹងភ្នំហ្នឹងហើយមានដើមឈើក្រស្នាផ្លិនក្អូបដើមឈើផ្សេងទៀតរៀបរាប់ពីកន្លែងព្រះរបស់នឹងសិតតែបានសមាបត្តិបានអភិញ្ញាទាំងហើយព្រះជាបានរៀបចំធ្វើទៀនជាមួយនឹងព្រះរបស់ដែលបានសមាបត្តិបានអភិញ្ញាគិតមើលទាំងបុណ្យប៉ុណ្ណាទៅធ្វើជាមួយគ្នានឹងអ្នកដែលបានសមាបត្តិបានអភិញ្ញានឹងប្រៃលែងមែនទេណាទាំងបុណ្យនោះហើយតម្រង់ដល់ទៅ10000អង្គទៀតហើយមិនមែនធ្វើតែម្ដងទេណា10000ឆ្នាំទៀតធ្វើសុបាយប្រទេសធ្វើរហូត10000ឆ្នាំណាហ្នឹងព្រះអិនរៀបរាប់ហើយព្រះអិនបានបញ្ជាក់ថាព្រះរាជានគរពរិនិស័យដែលបានធ្វើទៀន10000ឆ្នាំហ្នឹងមិនគឺដណាទេគឺខ្ញុំព្រះអង្គនេះខ្ញុំព្រះអង្គជាព្រះអិននេះណាអរគុណព្រះអនុរុទ្ធនឹងទៀតអ្នកព្រះអនុរុទ្ធនឹងពីមុននឹងជាព្រះរាជានគរពរិនិស័យនឹងដែលបានធ្វើទៀនជាមួយនឹងព្រះតបស់10000អង្គនឹងនៅមាត់ស្ទឹងសីទានឹងហើយបានទៅកើតនៅក្នុងកំណើតទេវតាហើយពេលនឹងជាព្រះអិនហើយបានមករៀបរាប់ប្រវត្តិរឿងរបស់ព្រះអង្គនឹងទូលព្រះបរមពោធិសត្វសម្បត្តិនិមរិយក្នុងកាលនោះទៀតហើយបានបញ្ជាក់ថាព្រះរបស់ទាំងអស់នោះបានបរិភោគបានឆាន់នៅអាហាររបស់ព្រះរាជារហូតស្ថិតនៅក្នុងភាពដ៏គង់ខ្ពស់មនុស្សទាំងឡាយគោរពបូជាថ្វាយបង្គំ
ជាអ្នកទទួលទានយ៉ាងនេះតែដល់អស់ជីវិតទៅទៅកាន់ព្រំមលោកអស់ហើយចំណែកព្រះជាជាអ្នកធ្វើទានចាប់ចែងនឿយហត់ក្នុងការឲ្យទានជាម្ចាស់ទានក៏ពិតមែនតែមិនកន្លងរួចអំពីកាមាវចរៈភពហ្នឹងចង់បញ្ជាក់អំពីរឿងការឲ្យទានហ្នឹងមិនកន្លងរួចពីកាមាវចរៈភពហ្នឹងជាម្ចាស់ទានឯអ្នកទទួលទានប៉ុន្តែជាអ្នកប្រព្រឹត្តព្រះមច្ឆរិយៈភពទៅទៅកាន់ព្រហ្មលោកណាហ្នឹងពាក្យរបស់ព្រះអិនហ្នឹងទៅណាមេធវៈទេវរាជចាំបតិទ្រង់ទូលពាក្យនេះទ្រង់បានទូលមានព្រះបាទនិមរាជជាធំក្នុងដែនវិទេហៈរួចហើយទ្រង់ជិះចេញទៅកាន់ពួកទេវតាក្នុងស្ថានសួគ៌ណាទៅដល់ទេវលោកវិញទៅដល់សត្វទេធីតាអីទេវបុត្រទេវតាអីគេមកអ៊ូអែអូព្រះអង្គព្រះអិនស្ដាច់ជាងទៅណាបាត់អស់មកសទុះធំណាមកសួរព្រះអិនណាណាបានព្រះអិនហ្នឹងឆ្លើយតបទៅទាំងមនាលអ្នកទាំងឡាយដ៏ចម្រើនអ្នកទាំងឡាយទាំងប៉ុន្មានដែលបានមកប្រជុំគ្នាហើយក្នុងទីនេះចូលចាំស្ដាប់នៅគុណខ្ពស់និងទៀតមានប្រមាណច្រើននេះរបស់មនុស្សទាំងឡាយអ្នកប្រកបដោយធម៌ដូចជាប្របាទនិមរាជអង្គនេះជាបណ្ឌិតជាអ្នកត្រូវការដោយកុសលជាព្រះរាជាទូលមាននៅទៅត្រូវបានឲ្យទានដល់អ្នកដែនវិទេហៈទាំងឡាយគ្រប់គ្នាកាលដែលព្រះរាជាអង្គនោះកំពុងឲ្យនៅទាននោះសេចក្តីត្រេះរិះបានកើតឡើងថាទានក្តីព្រះមច្ឆរិយៈក្តីកុសលណាមានផលច្រើនជាងយើងទៅកាន់មនុស្សលោកបានដោះស្រាយនៅបញ្ហានេះវាយដល់ព្រះអង្គប្របាទនិមរាជប្រាប់ពួកទេវតាអញ្ចឹងណាដល់អញ្ចឹងថាប្រពួកទេវតានឹងប្រជុំគ្នានឹកឃើញចង់ឃើញព្រះបរមពុរិស័ទទាំងព្រោះតែខ្លួនឯងកើតមកជាទេវតាក៏ដោយសារការណែនាំការអប់រំពីព្រះបរមពុរិស័ទប្របាទនិមរាជព្រះរាជានៅឯមិថិលានគរអញ្ចឹងទៅចង់ឃើញណាសុំឲ្យសកទេវរាជព្រះអង្គជាធំជាស្ដេចលើទេវតាហ្នឹងមេត្តាអនុគ្រោះធ្វើយ៉ាងម៉េចដើម្បីបានព្រះរាជាប្របាទនិមរាជទាំងឯងបានស្ដេចជាងមកកាន់ទេវលោកនេះដើម្បីពួកយើងខ្ញុំបានឃើញព្រះអង្គផងពួកយើងខ្ញុំនេះនឹកព្រះអង្គណាស់ទេវតាចេះនឹកដែរណាណាចង់បានជួបព្រះបរមពុរិស័ទទាំងនឹកគុណព្រះបរមពុរិស័ទដល់ពេលហ្នឹងព្រះអិនក៏បានចាត់មេត្តាលៃទេវបុត្រហ្នឹងទូអង្គព្រះអនន្តណាដែលចេញទូអង្គមកណាព្រះមេត្តាលៃទទួលព្រះរាជបញ្ជាពីព្រះអិនដើម្បីមកនាំព្រះបរមពុរិស័ទទៅបរិជរដ្ឋមកទៀតបរិជរដ្ឋពីឋានតាវតង់មកដើម្បីទទួលព្រះបរមពុរិស័ទហើយមកហ្នឹងគឺមកចំថ្ងៃពេញបរមី15កើតប្រចាំពេញវងព្រះបរមពុរិស័ទសមាទានបោសុទ្ធសិលនៅលើវិមានប្រាសាទពួកមហាជនបរិភោគអាពេលប្រលប់ហើយហ្នឹងមើលទៅប្រចាំរះហើយស្រាប់តែឃើញពលឺមួយទៀតមកទៀត
ដែលនៅឆ្ងាយហ្នឹងថាប្រចាំពីរដួងហ្នឹងនេះនំគ្នាផ្អើលពេញមនគរហ្នឹងឯងមើលទៀតប្រចាំពីរដួងមើលមើលទៅរត់ទៅធំទៅធំទៅឃើញទ្រង់ទ្រាយរាជរថមកហ្មងទៀតអូមិនមែនប្រចាំនេះរាជរថទេរាជរថមកដើម្បីអ្នកណាណោះអ្នកខ្លះក៏បានពោលឡើងថាមានអ្នកណាក្រៅទៅពីបរិជាយើងព្រះជាយើងទ្រង់ធួរព្រះជាយើងមានប្រតិសន្តោសអនុគ្រោះចែកទានគឺថាព្រះជារដ្ឋនឹងពិតជាមកដើម្បីព្រះជាយើងហើយនាំគ្នាសបាយរីករាយចឹងបាយរីករាយក៏បានពោលឡើងណាមហាជួនក៏អូណពីក្តីព្រឺរោមមិនធ្លាប់កើតមានក៏កើតឡើងហើយនៅក្នុងលោកព្រះជារដ្ឋជាទឹកកើតប្រកាសហើយដល់ព្រះបាទឥទេហៈមានយុសជាព្រះជារបស់យើងណាពិតជាជួនស្រឡាញ់ព្រះជាដែលព្រះអង្គទ្រង់ធួរទាំងរួចទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅនិមរេជាដកហ្នឹងព្រះអង្គក៏ទ្រង់សម្ដែងឲ្យដល់ភិក្ខុទាំងឡាយនៅពេលដែលព្រះអង្គកំពុងតែសម្ដែងហ្នឹងព្រះអង្គសម្ដែងនឹងពាក្យរបស់ពុទ្ធហ្នឹងណាមេតលៃទេវបុត្រជាអ្នកមានរិទ្ធច្រើនជាទេវសារថីបានអញ្ជើញព្រះបាទពីទេហៈអ្នកគ្រប់គ្រងក្រុងមិទិលាថាបបិទ្ធព្រះរាជាដ៏ប្រសើរជាម្ចាស់នៃទិសសូមព្រះអង្គយាងមកទ្រង់ស្ដាច់ឡើងកានរដ្ឋនេះតបិទ្ធទេវតាទាំងឡាយនៅឋានតាវតិនព្រមទាំងព្រះឥន្ទចង់ឃើញព្រះអង្គព្រោះទេវតាទាំងឡាយនោះតែងតែរលឹកចំពោះព្រះអង្គកំពុងនៅក្នុងទីប្រជុំនៃធម្មសភាឈ្មោះសុធម្មាព្រះរាជាបានផ្ដាំដល់មហាជនអ្នកទាំងអស់គ្នាកុំឲ្យប្រមាទចូលធ្វើបុណ្យមានការឲ្យទានជាដើមហើយត្រូវរក្សាសីលណាមើលណាទេវតាមានពិតប្រកបចឹងហើយយើងទៅនេះទៅមិនយូរទេនឹងវិលត្រឡប់មកវិញហើយអ្នកទាំងឡាយចូលកុំប្រមាទណាក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងជាបន្តទៅទៀតព្រះអង្គសម្ដែងថាលំដាប់នោះព្រះបាទវិទេហៈអ្នកគ្រប់គ្រងក្រុងមិថិលាទ្រង់មនីមនីក្រោកជាអាសនៈបែរប្រភ័ក្រឡើងកាន់រាជរថមេត្តលៃទេវបុត្រទូលសួរព្រះបាទនិមរាជនោះដែលស្ដាច់ឡើងកាន់រដ្ឋជាទិព្វហើយដូច្នេះថាបបិទ្ធព្រះជាដ៏ប្រសើរជាម្ចាស់នៃទិសទូលបង្គំជាខ្ញុំនាំព្រះអង្គទៅតាមផ្លូវណាតាមផ្លូវដែលសត្វមានបាបកម្មឬតាមផ្លូវដែលសត្វមានបញ្ញកម្មមេត្តលៃទេវបុត្រនឹងដោយអំណាចខ្លួនជាសារថីឆ្លាតឆ្លៀសនឹកចង់នាំព្រះជានឹងទៅឃើញឋាននរកចង់ឃើញឋាននរកចង់ថ្វាយព្រះជាទួតឋាននរកផងហើយសួរថាឥឡូវទៅណាទៅឋាននរកមុនឬក៏ទៅឋានទេវលោកមុនណាបាទនិមរាជព្រះបរមពុរិស័ទក៏បានពោលថាមនីមេត្តលៃទេវសារថីដ៏ចម្រើនអ្នកចូលនាំខ្ញុំទៅតាមផ្លូវទាំងពីរគឺផ្លូវដែលមានសត្វមានបាបកម្មផងផ្លូវដែលសត្វមានបញ្ញកម្មផងមេត្តលៃទេវបុត្រក៏បានឆ្លើយតបមកថាបបិទ្ធព្រះជាដ៏ប្រសើរជាម្ចាស់នៃទិសទូលបង្គំជាខ្ញុំនាំព្រះអង្គទៅតាមផ្លូវណាមុនតាមផ្លូវដែលសត្វមានបាបកម្មមុនឬក៏ទៅតាមផ្លូវដែលសត្វមានបញ្ញកម្មមុនព្រោះមេត្តលៃទេវតមិនអាចនាំទៅម្ដងទាំងពីរបានទេបាទនិមរេជក៏បានឆ្លើយថាខ្ញុំចង់ឃើញនរក
ជាទីទៅនៃពពួកសត្វអ្នកមានបាបកម្មទាំងឡាយខ្ញុំចង់ឃើញថានៃសត្វមានបាបកម្មដ៏អាក្រក់និងគតិនៃសត្វទ្រុសិលទាំងឡាយជាមុនក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមេត្តលៃទេវសារថីបង្ហាញព្រះរាជានៅស្ទឹងឈ្មោះវេតរណីដែលសត្វឆ្លងបានដោយកម្រប្រកបព្រមដោយទឹកផ្សាប្រៃកំពុងពុះក្តៅដោយអណ្ដាតភ្លើងណានៅក្នុងវេតរណីណានរកហ្នឹងពួកនេនេរីបាលដេញសត្វនរកចឹងដេញដេញសត្វចាក់ដេញចាក់ហើយត្រាវុធពួកនរករត់រត់ទៅឃើញអាស្ទឹងវេតរណីហ្នឹងលោតទម្លាក់ទៅហ្មងចឹងណារត់គេចពីនេនេរីបាលដូចពួកព្រានដេញបាញ់សត្វដេញគប់សត្វចឹងរត់គេចទៅលោតទម្លាក់ទៅក្នុងស្ទឹងហ្នឹងស្មើនឹងផុតស្ទឹងហ្នឹងមានអីចឹងធ្លាក់ទៅអានៅក្នុងស្ទឹងហ្នឹងសត្វតែបលាប៉ុណ្ណឹងប៉ិនផ្លូវប៉ិនប៉ិនកពួនជើងណាបលាពេញស្ទឹងវេតរណីហ្នឹងចឹងរួចទៅឆេះដូចទឹកប្រេងចឹងចឹងឆេះភ្លើងពីលើវឹបឡើងទៀតហើយទឹកហ្នឹងប្រៃទៀតមុតបលាហើយវាត្រូវអាទឹកប្រៃហ្នឹងទៀតឈឺអូឈឺទៀតណាហើយធ្លាក់ទៅអាផ្កាឈូកដោះឡើងអាស្លឹកឈូកហ្នឹងមិនមែនឈូកយើងស្លឹកទន់នេះណាទៀតឈូកដែកមុតនឹងអាឈូកដែកហ្នឹងដូចរណាកាត់ចឹងឯងដល់អញ្ចឹងទៅវាសត្វនរកនោះវាក្តៅនឹងអាភ្លើងឆេះគិតថាមុចទៅក្រោមមុចទៅក្រោមក្រៃនោះបានຕົកមុចទៅក្រោមអាគ្រឿងនៅក្រោមនោះសិតតែគ្រឿងមុតប្រកាសឡើងទៀតពួកសត្វនរកនឹងងើបឡើងស្រែកហ្មងចឹងស្រែកហ្មងលែងរត់ទៅណាដល់ទៅស្រែកហ្នឹងវេតរណីនរកទី1ដែលមេត្តលៃទេបុត្រនាំនិមរេចព្រះបរមពុទ្ធសត្វទៅចឹងប្របាទនិមរេចត្រង់ឃើញសត្វនរកកំពុងធ្លាក់ទៅក្នុងស្ទឹងវេតរណីជាទីឆ្លងឡើងបានដោយកំរក្រៃលែងហើយត្រាស់សួរមេត្តលៃទេវសារថីថាមនីលទេវបុត្រអ្នកបំរើភ័យមានដល់ខ្ញុំព្រោះឃើញសត្វនរកកំពុងធ្លាក់ទៅក្នុងស្ទឹងវេតរណីមនីលមេត្តលៃទេវសារថីខ្ញុំសួរអ្នកសត្វទាំងឡាយនេះធ្លាក់ទៅកម្មស្ទឹងវេតរណីតើពួកសត្វនេះបានធ្វើបាបកម្មអីមេត្តលៃទេវសារថីដែលប្របាទនិមរេចសួរហើយក៏ព្យាករផលនៃបាបកម្មទាំងឡាយដែលខ្លួនដឹងហើយទូលព្រះរាជាដែលព្រះអង្គមិនបានជ្រាបពួកសត្វណាមានកម្លាំងមានធัวដល់លាមកបៀតបៀនបតិចប្រាសានៅពួកសត្វដែលមានកម្លាំងខ្សោយក្នុងជីវលោកពួកសត្វមានកម្មលាមកទាំងនោះរមែងរួមនៅបាពួកសត្វទាំងនោះឯងតែងធ្លាក់ទៅកម្មស្ទឹងវេតរណីទៀតណាគឺអ្នកមានទ្រព្យសម្បត្តិមានអំណាចបៀតបៀនអ្នកដែលទន់ខ្សោយទៀតទន់ខ្សោយ៣យ៉ាងណាមួយគឺទន់ខ្សោយដោយកម្លាំង២ទន់ខ្សោយដោយទ្រព្យ៣ទន់ខ្សោយដោយអំណាចត្រូវគេបៀតបៀនត្រូវគេបៀតបៀនដោយពាក្យសម្ដីទៅពោះបោះបោកទៅហើយអ្នកទន់ខ្សោយនឹងអត់ហ៊ានតទេហើយនឹងបៀតបៀនទៅដោយសត្រាទៅដោយ
អំពើកម្មផ្សេងផ្សេងលើអ្នកទន់ខ្សោយហ្នឹងទៀតហ្នឹងបាបកម្មហ្នឹងធ្វើឲ្យអ្នកដែលបៀតបៀនអ្នកទន់ខ្សោយហ្នឹងអ្នកដែលមានកម្លាំងអ្នកដែលខ្លាំងហ្នឹងណាទៅបៀតបៀនអ្នកទន់ខ្សោយទៅធ្លាក់ទៅនរកវេតរណីនរកហ្នឹងរួចទៅទៅនរកមួយទៀតទី2ចឹងនរកទី2ទៅនរកទី2ប្របាទនិមរាយឃើញឆ្កែព្រៃចឹងពួកអាបានក៏មានអាខ្មៅក៏មានអាសក៏មានអាក្រហមក៏មានណាហ្នឹងរួចទៅទៅនរកមួយទៀតទី2ចឹងនរកទី2ទៅនរកទី2ប្របាទនិមរាយឃើញឆ្កែព្រៃចឹងពួកអាបានក៏មានអាខ្មៅក៏មានអាសក៏មានអាក្រហមក៏មានណាហើយឆ្កែហ្នឹងមិនចេះតូចប៉ិនតម្រៃចឹងណាដេញខំសត្វនរកដេញស៊ីសាច់ហ្មងខំបានស៊ីសាច់ខំបានស៊ីសាច់ចូលឆ្អឹងគៀមឆ្អឹងទៀតទៀតណាណាហើយនិយាយពីខ្មាតខ្មាតប៉ិនរតេះតែដល់ឯវ៉ាន់មនុស្សយើងហ្នឹងប៉ុណ្ណឹងហើយចំពោះដែកចឹងដេញខំនរកសត្វនរកហ្នឹងចូលចិត្តបើកអាខួរក្នុងឆ្អឹងនរកនោះទៀតចាប់ហោះបែកឆ្អឹងបើកខួរក្នុងឆ្អឹងនរកក្អែកហ្នឹងក៏ធំគួរឲ្យខ្លាចតែងទំពាស៊ីសត្វនរកដែលវាប្រទះឃើញមនាលទេវបុត្រអ្នកបំរើភ័យមានដល់ខ្ញុំព្រោះឃើញអ្នកតលៃទេវសារថីខ្ញុំសូមសួរអ្នកពួកឯកឆ្កែតែងតែខំតែងតែជិជែងស៊ីនៅសັບទាំងឡាយនោះទៅសັບទាំងអស់នេះបានធ្វើបាបកម្មអីអ្នកតលៃទេវសារថីដែលប្របាទនិមរាជសួរឲ្យក៏ព្យាករនៅផលនៃកម្មនោះសັບទាំងឡាយណានេះមួយមានសេចក្តីកំណាញ់ស្វិតស្វាញមានធួលលមក់ពេកជាអ្នកជេរប្រតិចបៀតបៀនបន្ទុះដល់សាមណព្រាមជាអ្នកមានអំពើដល់លមក់ទាំងនោះរមែងរួងបាបតើពួកឆ្កែពួកហ្វូងក្អែកចិញ្ចែងស៊ីនៅសត្វទាំងអស់នោះណាអានឹងកំណាញ់ទៀតកំណាញ់អត់ឲ្យទៀនហើយឃើញសាមណព្រាមបិណ្ឌបាតបិណ្ឌអីអញ្ចឹងទៅជេរទៅណាតែជេរសាមណព្រាមវាអត់មានសធាអត់ជឿតែម្ល៉េះវាចេះតែចេញមកអាពាកជេរហ្នឹងជេរសមណព្រាមស្មងប៉ប៉ិនស្មងស្អីមិនគុំស៊ីសាច់ខ្លួនឯងអីចាំទៅវិញទៅណាហ្នឹងវាមានអញ្ចឹងតែណាទៅណាបើបាបកម្មវាមានអញ្ចឹងទៅណាមិនដែលមកកើតជាមនុស្សជាទេវតាកើតបើជេរអ្នកមានសិលទេធ្វើបន់ជាមួយអ្នកមានសិលបានសម្បើមអីដល់លែងជេរអ្នកមានសិលសមណព្រាមហើយខ្លួនឯងកំណាញ់ទៀតវាមានមកជាមនុស្សអីរួចណាហ្នឹងរឿងហ្នឹងអ្នកអត់មានសទ្ធាគេថាអត់ជឿអត់ជឿនរកអត់ជឿអីទេណាហើយមិនជឿមាននរណាទៅបង្ខំប៉ុន្តែរឿងហេតុផលហ្នឹងវាមានជីវិតវាប្រព្រឹត្តតាមកម្មយើងវាមានអំណាចអីនៅក្នុងបញ្ចកម្មនេះបើយើងមានអំណាចមិនបាច់ចាស់មិនបាច់ឈឺមិនបាច់ឆ្លាប់ទេហើយមិនបាច់កើតជាអ្នកក្រវាមានអំណាចអីទេនៅអ្វីអ្វីវាប្រព្រឹត្តតាមកម្មមើលឃើញទេឃើញមនុស្សយើងសពថ្ងៃហ្នឹងយ៉ាងម៉េចមានអំណាចអីខ្លួនឯងពុទ្ធបរិស័ទយើងហ្នឹងមិនមានទេពចៈខកឃើញនរកទេប៉ុន្តែអប់រំបញ្ញាឃើញបដិចៈសមុបាទធัวទេ
ឃើញច្បាស់នរកសួគ៌ហ្នឹងគឺឃើញច្បាស់អត់សង្ស័យច្បាស់ជាងអ្នកមានទេពចក្ខុឃើញនរកឃើញទេវតាទៀតអ្នកមានទេពចក្ខុអត់ឃើញបដិច្ចសមុប្បាទិធនៅមានមិឆាទិដ្ឋិនៅឡើយទេសាសតៈទិដ្ឋិឃើញមានសត្វបុគ្គលស្លាប់ទៅកើតទៀតអីអញ្ចឹងតែឃើញបដិច្ចសមុប្បាទិធឃើញច្បាស់នៅកម្មដែលនាំឲ្យកើតនរកប្រែទៅឆានទុរកាយនាំឲ្យកើតជាមនុស្សទេវតាកើតជាព្រហ្មអីហ្នឹងកម្មដែលជាបច្ច័យនៃប្រតិសន្ធិវិញ្ញាណហើយអត់មានសាសតៈទិដ្ឋិទៀតឃើញកម្មជាបច្ច័យទៀតធម្មចក្ខុទាំងភ្នែកឃើញធួនេះណារឿងនេះរឿងវត្តសង្សារណាមិនមែនមានតែមនុស្សទេកើតមកជាមនុស្សមិនមែនមានតែមនុស្សទេមិនមែនស្អីដែលយើងអត់ដឹងហើយអត់មាននោះទេកុំឲ្យច្រឡំនោះយើងវាមិនមែនតាន់អស់អវិជ្ជាណានៅលងងទាំងដល់នៅមានស្រឡាញ់ស្អប់កប់តោះនៅកំណាញ់នៅចំណែនអញ្ចឹងហើយយើងចេះដឹងអីទាំងអស់អាចដឹងអីសពគ្រប់បានទេរឿងដែលយើងមិនដឹងមានច្រើនណាស់យើងកុំជាចេះធ្វើជាមនុស្សប្រកែក្រណបើអីនោះយើងវានៅកិលេសបើថាអស់កិលេសហើយចេះយោទៅហើយវានៅកិលេសទាំងអស់អញ្ចឹងហើយចង់ក្រណបើមិនចឹងណាហើយទៅនរកមួយទៀតដែររកទី3អញ្ចឹងទៅដល់ព្រះជាឃើញសត្វនរកមានសរីរៈឆេះសធោសន្ធើដើរលើផែនដែកហ្មងចឹងដែកភ្លើងដើរលើនឹងហើយមិនដើរជាជាស្រួលណាដើរក៏ដើរថែមទាំងនេះនៃរាជបាលនឹងសំពងគ្នានោះទៅទៀតសំពងអាហ្នឹងវាចិត្តវាកើតឡើងចឹងចឹងដូចមនុស្សចាប់ត្រីកាច់កឃើញសត្វបាញ់សម្លាប់ចាក់ដោយលំពេងចាប់មន់ចាប់ទាមកបោចរោមអាកខ្វិចខ្វិចអាកជ្រូកទោះស្រួលសบายដៃនៃនៃរាជបាលវាសំបីអញ្ចឹងទៅដែរក្នុងការសម្លាប់សត្វនរកហ្នឹងបាបនៃនៃរាជបាលហ្នឹងទៀតមិនបាបទេណាមិនចិត្តវាកើតឡើងអញ្ចឹងទៀតដោយសារកាលដែលនៅជាមនុស្សហ្នឹងចិត្តតែខ្មាំងជាមួយអ្នកតូចចិត្តតែខ្មាំងអញ្ចឹងអ្នកណាធ្វើបាបកម្មធ្វើអីអីលួចប្លន់គេកាប់សម្លាប់គេហ្នឹងចិត្តនឹងវាខឹងក្រោតកើតឡើងចឹងនឹកអញចាប់បានអីអញកាប់អញច្រាំចិត្តនឹកក្នុងចិត្តចឹងណាបាទអាហ្នឹងប្រយ័ត្នណាញាតិញោមប្រយ័ត្នទៅកើតនៃរាជបាលចឹងណាចិត្តខឹងជាមួយអ្នកធ្វើតុំណាអាឧបនិស្ស័យហ្នឹងវាទៅណាសន្សំណាចឹងណាសន្សំទៅស្លាប់ទៅទៅកើតក្នុងកំណើតទេវតាឋានជាតុមហារាជការកម្មតួនាទីតំណែងជាអ្នករក្សានរកនៃរាជបាលហ្នឹងណាគ្រប់គ្រងនរៈមានស្ដេចយមរាជជាព្រះជាស្ដេចខាននរៈដល់ទៅកើតជានាយនៃរាជបាលថាឃើញសត្វនរៈហ្នឹងដេញសពងហ្មងចឹងចិត្តគិតធ្លាប់គិតមកអញ្ចឹងឧបនិស្ស័យទៅអាហ្នឹងជាឧបនិស្ស័យបច្ច័យទាំងហ្នឹងថាបកតោឧបនិស្ស័យបច្ច័យណាមិនមែនរឿងកម្មវិបាកឯណាកម្មឲ្យវិបាកកើតជាទេវតាបុសលវិបាកអតិសន្ធិតែអាចិត្តនេះចិត្តឃើញសត្វនរៈហ្នឹងឃើញបានណាទៅឆ្លាប់សំអារឿងខឹងឃើញគេចាប់ចោលបានឬក៏ចាប់មិនបានក៏ដោយឬលួចឬប្លន់ឬអីណានឹកក្នុងចិត្តស្អប់ចោលស្អប់អ្នកទោសស្អប់អ្នកធ្វើអាក្រក់ហ្នឹងអាហ្នឹងអត់បានទេយ័តទៅកើតនៃរាជបាលណាហើយសួរមេតលៃទេបុត្រទៅឃើញនរកហ្នឹងសួរណាម្នាក់ទេបំរើមិនបានជាវាមាននរកហ្នឹងអញ្ចឹងប្រាប់ខ្ញុំផងបានមេតលៃទេវសារថីដែលប្របាទនិមរាជសួរហើយក៏បានឆ្លើយថាជន់ទាំងឡាយមានបាបប្រធัวពេញបន្ទុក
បៀតបៀនបតិចផ្ដាសានៅបរោះស្ត្រីដែលឥតមានបាបអត់មានបាបធម៌នៅក្នុងមនុស្សលោកឈ្មោះថាជាអ្នកមានបាបធម៌ពេញបន្ទុកបៀតបៀនបតិចផ្ដាសាបរោះស្ត្រីដែលជាអ្នកមានគុណធម៌អត់មានបាបអត់មានទោសណាណាហើយនៅស្រុកមនុស្សនេះស្មានតែរួចខ្លួនចឹងមានរួចឯណាធ្លាក់នរកអ្នកដែលមានបាបកម្មទាំងអស់នោះរមែងរងបាបជន់ទាំងឡាយនោះឯងហើយដែលនេះនៃរយិបាលបៀតបៀនដោយដំបងដេកដួលនៅរួចទៅទៅទៀតណាទៅនរកទី4ណានៃរយិបាលដេញធ្លាក់រណ្ដៅរងើកភ្លើងត្រឹមចង្កេះចឹងនរកនោះរួចទៅគ្នាគាត់រណ្ដៅលើមុខរណ្ដៅនរកត្រឹមចង្កេះសិតទៅរណ្ដៅងើកភ្លើងហើយមិនព្រមឲ្យគ្នាប៉ុណ្ណឹងទៀតទៅបានអាកត្រកអីណាមកដាក់ឯងចិត្តទៅដុំងើកភ្លើងយោទៅចាក់ស្រោចទៅលើក្បាលគ្នាទៀតនេះនេះបាលតែហ្នឹងណាណាស័ព្ទនរកមានខ្លួនខេះជុំវិញកំពុងស្រែកទួញយំធ្លាក់ទៅកាន់រណ្ដៅងើកភ្លើងហើយថ្មោតែហ្នឹងហើយសួរមេតលីទេបុត្រមេតលីទេបុត្រទូលព្រះរាជាថាជន់ទាំងឡាយណានេះមួយបូលអាងស័ក្តិសីកោងក្នុងហេតុនៃត្រប់របស់ប្រជុំជនហើយញ៉ាំងត្រប់ជាបំណុលនោះឲ្យវិនាសបើពិតព្រះអង្គជាធំជាងជនជនទាំងឡាយនោះញ៉ាំងពួកជនឲ្យវិនាសហើយជនទាំងឡាយអ្នកមានកម្មដល់ល្មក់រមែងរួមបាបជនទាំងអស់នោះឯងធ្លាក់ទៅកាន់រណ្ដៅនៅភ្លើងហើយថ្មោណាអាហ្នឹងអាដែលនេះវាបាល់ដេញធ្លាក់ក្នុងរណ្ដៅនរកត្រឹមត្រឹមចង្កេះភ្លើងហើយយោយោនៅភ្លើងចាក់ពីលើហ្នឹងណាអានឹងដែលនៅមកពីមនុស្សហ្នឹងដែលអាងស័ក្តិសិទ្ធិកោងហើយញ៉ាំងទ្រព្យរបស់ពួកជនហ្នឹងឲ្យវិនាសហ្នឹងអ្នកដើររេងទេសប្រាក់ចឹងរេងទេសប្រាក់ធ្វើកត់ធ្វើសាលាធ្វើព្រះវិហាររួចទៅចាយអស់ណាចាយអស់រួចតល់ដល់គេសួរដេញដោលទៅអានអ្នកនេះអានអ្នកនោះស័ក្តិសិទ្ធិកោងស័ក្តិសិទ្ធិកោងហ្នឹងស័ក្តិសិទ្ធិខូចហ៎អូគេចាប់ចែងធ្វើនេះអស់ហើយគេចាប់ចែងធ្វើនោះអស់ហើយសុំតលំគ្នាទៅធ្វើនេះធ្វើនោះអស់តែខ្លួនឯងចាយស្រួលទៀតប្រាក់គេធ្វើកត់សាលាធ្វើព្រះវិហារណាហ្នឹងសេចក្តីពន្យល់ក្នុងព្រះអត្ថកថាណាខ្ញុំមិនមែនចេតថាទេណាណាមកពន្យល់អាឡែកហ្នឹងអាហ្នឹងធ្លាក់ដណ្ដើមងើកភ្លើងគេចាក់ដំងើកភ្លើងពីលើនោះអាហ្នឹងកុំឲ្យឆ្ងាញ់នឹងប្រាក់វត្តទៀតប្រាក់គេធ្វើព្រះវិហារទេហើយទៅទៀតដល់អនុរៈទី5ដល់រដ្ឋទី5នៃនារីបាលចាប់ជើងឡើងលើទាំងក្បាលសញ្ញុំចុះក្រោមជលក់ទៅក្នុងលោហៈគំភីនរកអានរកខ្ទះទួងដែងណាខ្ទះទួងដែងធំមានភ្លើងឆេះសន្ធោសន្ធើរន្ទាលច្រាលច្អៅប្រកាសជាស្ដែងនារីមេត្តលីតេបំរើរឿងហ្នឹងវាយ៉ាងម៉េចខ្ញុំសូមសួរអ្នកសត្វនរកទាំងអស់ហ្នឹងមានក្បាលសញ្ញងចុះធ្លាក់ទៅកាន់ផ្ទះពេញទៅដោយទឹកទងដែងដែលកំពុងពុះក្តៅសត្វនរកហ្នឹងធ្វើបាបកម្មអីមានតែតែបត់ឆ្លើយជន់ទាំងឡាយណាមានធัวដល់លាមកពេកបៀតបៀនបតិចប្រាសានៅសមណៈឬព្រាមជាអ្នកមានសិលជន់អ្នកមានកម្មដល់លាមកទាំងឡាយនោះតែងទទួលរងនៅបាបកម្មនោះអានឹងរឿងបៀតបៀនបតិចដាសាសមណៈព្រាមទៀតទៀតសបោហ្មងទៀតមិឆាទថេអត់ជឿគុណសមណៈព្រាមអត់ជឿអត់ជឿគុណទៀតឃើញមនុស្សដូចតែគ្នាដូចចឹងទៅចិត្តវាអត់ជ្រះថ្លានឹងគុណ
បានយើងរៀនធัวយើងឲ្យដឹងថាយ៉ាងម៉េចគុណចឹងមើលអត់ឃើញទេតែយើងជ្រះថ្លាថាសីលគុណសមាធិគុណបញ្ញាគុណតើលើមើលឲ្យឃើញគុណបានយើងជ្រះថ្លានឹងប្រសងជ្រះថ្លានឹងលោកបើយើងមើលអត់ឃើញគុណនឹងគេអត់ជ្រះថ្លាទេណាគេឃើញប្រសងគេអត់គោរពអត់ដោះស្បែកជើងអត់ដោះមួកអត់ថ្វាយសង្គមទេបើថាសំពះក្រណយោគួសំកងអួតអ្នកណាអ្នកណីអីនោះទេដល់ឲ្យក្នុងចិត្តជ្រះថ្លានឹងប្រសងគឺមានគុណនៅក្នុងប្រសងនោះអត់មានទេអានោះមនុស្សច្រើនណាស់រហូតដល់ទៅមនុស្សដែលក្រៅលទ្ធិសាសនាអីទៀតមើងងាយតេះដៀលប្រសងសាមណៈព្រាមនឹងមិនដឹងកណាបណាទៅទៀតហើយក្នុងសម័យពុទ្ធកាលផងសុទ្ធតែជាព្រះអរិយៈសុទ្ធតែព្រះអរហន្តហើយដល់ទៅនរៈទី6ចឹងចាប់យកខ្សែអូកកមកកាត់ក្បាលប៉ិតអីកាត់ពឹបតែក្បាលដោះចេញវិញចឹងហើយឈឺទៀតកាត់ទៀតពួកនាយនៃរាជបាលតបែងកងចងតាក់កសត្វនរៈហើយកាត់ពលះបោះទៅក្នុងទឹកក្តៅហើយសាក់សួរទៀតពួកសត្វដែលមានក្បាលដាច់ដេកនៅនេះសត្វនឹងធ្វើបាបអីមេតលីគេបត់ឆ្លើយថាជនទាំងឡាយណាក្នុងលោកនេះមានបាបធัวពេញបន្ទប់តែងចាប់បៀតបៀននៅសត្វឆ្លាបទាំងឡាយបៀតបៀនសត្វទាំងដាក់តាក់សត្វដាក់តាក់សត្វទាំងណាញាតិញោមឆ្លាប់ដាក់តាក់សត្វទេអន្តៈកដោសម័យលោកពូអត់ទេនេះណាសរសៃ5កងនោះកដោចូលតាក់កគ្នាវិបោណាបបិតព្រះអង្គជាធំជាងជនទាំងឡាយនោះបៀតបៀនហើយនៅសត្វស្លាប់ពួកជនអ្នកមានបាបកម្មដល់លិមកនោះតែងទទួលរងនៅបាបជនទាំងនោះមានក្បាលដាច់ហើយដេកនៅដូច្នេះហើយដល់ទៅទៀតទី7តែទីស្ទឹងនេះមានទឹកច្រើនមានច្រាំងមិនជ្រើមានកំពង់ល្អរៀបទៀបហូរទៅសบายហ្មងទាំងក្នុងឋាននរៈហ្នឹងកំពង់រៀបស្មើល្អហើយទឹកហ្នឹងក៏ថ្លាស្អាតហើយសត្វនរៈហ្នឹងស្រេកឃ្លានគ្របសង្កត់ឃើញតែទឹកហ្នឹងស្ទុះចូលទៅទាំងតែចូលទៅស្រាប់តែទឹកទាំងអស់ហ្នឹងដែលមើលទៅថ្លាស្អាតហ្នឹងទៅជាកាមទាំងវាលំកាមមើលទៅឃើញអញ្ចឹងហ្មងចឹងរហូតអាពងតែស្រេកឃ្លានហ្នឹងបើមិនតាំងឃើញទឹកអានោះវាក្រត់បន្តិចទៀតអាឃ្លានហើយឃើញទឹកស្ទុះទៅរោនេះតែទៅជាកាមអស់ស្ងួតរើមហើយអញ្ចឹងទៅអ្នកមេតលីទេវសារថីខ្ញុំសួរអ្នកចុះទឹកដែលសត្វទាំងឡាយនោះផឹកហើយខ្លាយទៅជាកាមវិញតើមកពីបាបអីបបិទ្ធរាជាជនទាំងឡាយមានកិច្ចការមិនបរិសុទ្ធលេយស្រូវសុទ្ធជាមួយកាមយងកាមទៅលេយជាមួយស្រូវណាហ្នឹងមានទៀតណាចាស់ប្រាប់ខ្ញុំហើយដល់មកឃើញក្នុងនេះមានអញ្ចឹងមែនមនុស្សយើងហ្នឹងមានអញ្ចឹងដែរលក់ស្រូវឲ្យគេលេងកាមណាចាស់ពីស្រីឲ្យដល់អ្នកទិញបានជាទឹកដែលជន់ទាំងឡាយនោះកំពុងមានសេចក្តីក្តៅបៀតបៀនមានសេចក្តីស្រេកឃ្លានទ្រពសង្កត់ថប់ទៅជាកាមហើយទៅនរកមួយទៀតទី8ហ្នឹងនាយនៃរាជបាលចាក់នៅសរីរៈ
ទាំងពីរខាងនៃសត្វនរកនេះដែលកំពុងតែកន្ទក់កន្ទីងទៅដោយព្រួញទាំងឡាយក៏មានដោយលំពេងទាំងឡាយក៏មានដោយលំពេងស្នែងកបែងទាំងឡាយក៏មានដេញចាក់ទៅហ្មងហ្នឹងពីដល់សួរទៅនាងនៃរាជបាលបៀតបៀនដោយលំពេងដេកនៅដូចនេះតែមកពិបាកកម្មអីអាហ្នឹងកាលដែលនៅពីមនុស្សបាបកម្មហ្នឹងលួចស្រូវអធនីទៀនទៀតទ្រពប្រាក់មាសទាំងសត្វចិញ្ចឹមពពែឈាមនិងកបីដែលគេមិនបានឲ្យហើយធ្វើនៅការចិញ្ចឹមជីវិតលួចលួចស្រូវកមាសប្រាក់សត្វអីគេហ្នឹងរមែងទទួលនៅបាបហ្នឹងណាណៃទៅទៀតទី9ហ្នឹងឃើញសត្វនរកនោះត្រូវនាយនេរីបាលចងកអូសណាពួកដតីត្រូវនាយនេរីបាលចិញ្ចាំអាខ្លះចិញ្ចាំអាខ្លះចងកអូសណាហើយខ្លះទៀតហ្នឹងនាយនេរីបាលហ្នឹងធ្វើឲ្យខ្ទេចខ្ទីដួលដេកនៅចឹងណាដល់សាកសួរទៅពីដើមហ្នឹងអ្នកសម្លាប់សត្វសត្វស្អីស្អីណាជ្រូកសម្លាប់ត្រីសម្លាប់សត្វចិញ្ចឹមបីពពែជាមហើយដាក់លក់ឲ្យដល់រៀនផ្សារលក់សាច់ចិញ្ចឹមសត្វកាប់លក់ហ្នឹងធ្លាក់នរកហ្នឹងថប់ចិញ្ចឹមទៅថប់សម្លាប់សត្វទៅណាហើយដល់ទៅទៀតទៅទី10ទៀតលងពេញណាទៅដោយទឹកម៉ូតលមក់ឧស្សតិនរកចឹងមានក្លិនអាក្រក់មានស្អាតស្អុយផ្សាយទៅពួកជនអ្នកមានសេចក្តីស្រេកឃ្លានគ្រប់សង្កត់ហើយដល់ទៅឃ្លានឃ្លានបើត្រាំបាននេះទៀតអាលិបមួកហ្នឹងក៏ឆ្ងាញ់ដែរទឹកម៉ូតហ្នឹងអាស្អុយងោកហ្នឹងស៊ីនៅម៉ូតនិងករិស័កនោះមកពីអីបានជាពួកអ្នកទាំងអស់នឹងបរិភោគនៅម៉ូតនិងលិមក់ជនទាំងអស់នោះធ្វើបាបកម្មដូចម៉េចបទុសរាយមិត្តចឹងណាទុសរាយមិត្តទៅឧសតិនរកបរិភោគម៉ូតលិមក់ក្នុងនរកណាអ្នកដែលបៀតបៀនមិត្តសម្លាំងអ្នកតាំងនៅក្នុងការបៀតបៀននៅជនដតីសត្វសត្វកាលពួកជនទាំងឡាយមានអំពើលិមក់នោះរមែងរងបាបជនពេលទាំងឡាយជាអ្នកប្រទុសមិត្តតែងបរិភោគនៅម៉ូតលិមក់បទុសរាយមិត្តមិត្តចិត្តល្អតែងធ្វើនៅអំពើជាប្រយោជន៍អើយក្បត់ចិត្តមិត្តហ្នឹងដោយបំណងយ៉ាងណាមួយដោយប្រយោជន៍យ៉ាងណាមួយណាអញ្ចឹងបានយើងត្រូវយកកល្យាណមិត្តជាសំខាន់ទៀតយើងមកស្ដាប់ធម៌មករៀនធម៌អីហ្នឹងទៅអប់រំចម្រើនមេត្តាឲ្យច្រើនណាគំត្រូលភាពជាកល្យាណមិត្តឲ្យដល់គ្នានឹងគ្នាទៀតកុំជ្រោមជ្រែងរឿងស្នេហារឿងស្អីនោះអត់ទេអានឹងអត់ចម្រើននេះមានតែអន់ថយណាជ្រោមជ្រែងភាពជាកល្យាណមិត្តណាមកវត្តមកអីហ្នឹងក៏យើងជ្រះថ្លាសិក្សាប្រធัวអញ្ចឹងទៅហើយប្រសងហ្នឹងក៏ណែនាំល្អដឹកនាំឲ្យប្រព្រឹត្តទៅសាលាធัวមានតក្តីសង្វេគធ្វើទានសាសិលសមាទានអបោសុតអញ្ចឹងទៅបើចិត្តកើតឡើងជាសេចក្តីស្រឡាញ់គឺថាអប់រំកុំឲ្យវាកើតឡើងព្រោះអានេះវាជារឿងគួរឲ្យសង្វេគក្នុងសង្សារវដ្តទេតម្កល់ខ្លួនយើងឬតម្កល់អ្នកដតីទុកជាកល្យាណមិត្តល្អទាំងរុងរឿងអត់មានចាំបាច់លាក់លៀមអត់មានចាំបាច់បំបិតបំបាំងអីទេគឺថាជាចំហឲ្យរឿងល្អរឿងប្រសើរចឹងណាហ្នឹងភាពជាកល្យាណមិត្ត
ភរិយាស្វាមីអីក៏អញ្ចឹងទៅទីក្តីស្រឡាញ់ឆ្នៃហារាគៈអីហ្នឹងវាថយទៅក៏យើងមិនបែកបាក់គ្នាទេប៉ុន្តែយើងបញ្ចូលមេត្តាមកណាមេត្តាករុណាឲ្យដល់គ្នានឹងគ្នាកុំធ្វើឲ្យគ្នាលំបាកលំបិនណាមានភាពស្មោះត្រង់នឹងគ្នាដោយមេត្តានាំគ្នាធ្វើទានដល់សាសិលទាំងអស់គ្នាទៅនឹងទៅជាភរិយាស្វាមីដល់ល្អក្នុងភាពជាមិត្តសម្លាញ់ទាំងភរិយាបរមាសក្ខាប្រពន្ធសម្ដែងដល់ហ្នឹងល្អទាំងជួយជ្រោមជ្រែងផ្នែកខាងកុសលធម៌ឲ្យដល់គ្នានឹងគ្នាទៅមានភាពជាមិត្តក្នុងរាគៈក្នុងលោភៈវាអត់មានធัวជាមិត្តទេសិតតែអកុសលចិត្តអកុសលចិត្តសក្ដិទាំងអស់ហើយអត់មានចម្រើនទេទាំងនឹងបានរឿងកល្យាណមិត្តចាំមានសភើក្នុងភៈ10នេះខ្ញុំប្រមូលពុទ្ធិកាអំពីរឿងគុណសម្បត្តិនៃការមានកល្យាណមិត្តទាំងណាហើយទៅនរៈមួយទៀតទី11លងនឹងពេញពោទៅដោយឈាមនិងខ្ទុះណាតែយើងលើតែឈាមខ្ទុះក្លិនអាក្រក់មិនស្អាតប៉ុណ្ណឹងខ្លាចបាបបាត់ខ្លាចកិលេសហ្មងទាំងខ្លាចកិលេសដល់អញ្ចឹងទៅធ្វើទានសាស្តិលអីរៀបចំអប់រំចិត្តអីក៏ឲ្យបានល្អទៅកុំឲ្យខ្វេះប្រហែសកុំឲ្យប្រមាទណាទាំងណាពាក្យចាស់លោកថាកុកភ្លេចជួងទាំងប៉ុន្តែជួងអត់ភ្លេចកុកទេហ្នឹងយើងដឹងហើយណាទាំងណាហើទៅភ្លេចជួងតែជួងវានៅតែចាំចាកុកចុះមកជាប់ជួងនរៈហ្នឹងអញ្ចឹងអត់ភ្លេចយើងទេទាំងយើងដល់ភ្លេចនរៈណាហើយព្រះចក្រវាលសម្ដែងថាស្វានរៈដូចជាទ្វារផ្ទះរបស់អ្នកដែលមានសេចក្តីប្រមាទចឹងឯងទៅហ្នឹងទៅនរៈហ្នឹងប្រមាទហើយនរៈនេះមានក្លិនស្អុយសពគ្រប់អ្នកឯងពួកសត្វដែលត្រូវកម្ដៅបៀតបៀនហើយហ្នឹងផឹកឈាមនឹងខ្ទុះមាននរៈឈាមខ្ទុះទៀតហើយដល់សួរអ្នកតល័យទេបុតទៅថានៅពីមនុស្សហ្នឹងសម្រាប់ព្រះអរហន្តគឺមេត្តាបេតាណាហើយនឹងពុទ្ធសាវកសាវករបស់ព្រះពុទ្ធឈ្មោះថាបរាជិកក្នុងភាពជាក្រហមត្រឡប់មេត្តាបេតាណាទៀតពួកជនអ្នកមានអំពើដល់លោកនោះឯងរងបាបកម្មមានខ្ទុះមានឈាមណាអាហ្នឹងវារួចពីអវិជ័យនរកមកអញ្ចឹងទៅវាមិនមែនតាន់ផុតពីនរកផ្សេងផ្សេងទៀតទេណាទៀតនរកមានអាជ្រើមានអារៈមានអាធំមានអាតូចច្រើនរណ្ដៅណាស់ហើយបរិវារនរៈច្រើនទៀតណាហើយទៅទៀតដល់ទី12ដេកលើផែនដែកទៀតណាដេកលើផែនដែកភ្លើងហើយនៃលីបាល់ហ្នឹងដឹងតែគ្នាដេកលើអាដែកក្ដៅហ្នឹងហើយយកដែកបុកពីលើគ្នាទៀតកាចអីក៏កាចណាស់ហើយមើលសត្វនរៈមានអណ្ដាតមុតដោយសន្ទូចបីដូចជាស្បែកតែគេខ្វាដោយកង្វេងញប់ញួរដូចត្រីដែលជន់បោះទៅលើគោកលើផែនដែកទៅហេតុអីហើយសត្វនរៈនោះយំបង្ហូរទឹកភ្នែកម្នាមេត្តល័យទេវសារថីខ្ញុំសួរអ្នកពួកជនដែលស៊ីសន្ទូចដេកតើពួកសត្វទាំងអស់នោះធ្វើបាបកម្មដូចម្ដេចណាអាហ្នឹងកាលដែលនៅជាមនុស្សឯណានេះមួយស្ថិតនៅក្នុងតំណែងជាអ្នក
កាត់ថ្លៃទំនិញញ៉ាំងទំនិញដែលមានថ្លៃហ្នឹងឲ្យសាបសូន្យចាក់ថ្លៃបន្ថោកទំនិញគេប្រកបដោយអំពើកោមធ្វើអំពើកោមប្រហែលចង់បានទ្រព្យបីដូចជាសន្ទូចដែលគេបិទបាំងដោយនុយដើម្បីសម្លាប់ត្រីទីពឹងរបស់អ្នកធ្វើនៅអំពើកោមជាបុគ្គលដែលកម្មរបស់ខ្លួនរូបរត់ទៅហើយណាពួកជនអ្នកមានអំពើល្មក់ទាំងអស់នោះតែងរងបាបបានជាពួកជនទាំងអស់នោះជាអ្នកស៊ីនៅសន្ទូចដេកនៅអាហ្នឹងបោកប្រាស់គេទៀតកោងគេថាបោកប្រាស់គេរឿងទំនិញរឿងស្អីស្អីហ្នឹងរស់ស៊ីខូចនិយាយទៅថាខូចទៅតែហ្មងទៀតណាដូចរបៀបដូចទេវតាដែលទៅជាដូនមួយហ្នឹងគាត់មានអភិជាអ្នកមេះហើយគាត់វាភ្លេចទៅណាវាឡើងស្នាមស្អីស្អីវាប្រឡាក់វាប្រលោកទៅប៉ុន្តែមេះទៀតយកមកឲ្យទេវតាក្នុងកាលហ្នឹងយកមកពិនិត្យមើលទៅឃើញមេះប៉ុណ្ណឹងហើយបន្ថោកតម្លៃគ្នាទៀតថាហ្នឹងថោកទេធ្វើជាមិនទិញដើរទៅទៀតតើព្រះបរមពុរិស័ទទៅតើបានប្រមូលប្រាក់ប្រមាណឲ្យទៅទាំងអស់ទុកទៅ8កហតនៈក្រំថ្លៃសំពើតើអានទេវតាទៅមកសន្ទុះមកវិញដើម្បីបន្ថោកតម្លៃគេនោះណាមករួចព្រះបរមពុរិស័ទទិញយកទៅបាត់ខំដេញតាមឬព្រះបរមពុរិស័ទចុះសំពើទៅបានចងពីនឹងព្រះបរមពុរិស័ទតាំងពីពេលនឹងមកអានឹងខ្ញុំឧទាហរណ៍ពីរឿងបន្ថោកគេអញ្ចឹងណាដោយកលល្បិចផ្សេងផ្សេងហ្នឹងណាហ្នឹងហើយដល់ទៅអនុរៈទី13ហ្នឹងរក់ស្រីចឹងនឹងទៅនរៈមានស្រីដែរណាហើយហើយច្បាស់លាស់ហើយនៅនរៈវាអត់មានខោអាវហ៎នរៈរូបរាងជាស្រីអថិភេវរូបមានខ្លួនដាច់ខ្ទេចខ្ទីអស់មានជាតិអាក្រក់មានខ្លួនប្រឡាក់ពេះពេញទៅដោយឈាមនិងខ្ទុះមានខ្លួនដាច់រយេះរយាយបីដូចគោចង្រៃដែលទៅពលះក្នុងទីសម្លាប់គួងដើមដៃទាំងឡាយយំកន្ទក់កន្ទិញពួកស្រីទាំងនោះមានខ្លួនត្រឹមចង្កេះដាច់មកកណាត់អញ្ចឹងទៅនៅតែចង្កេះឡើងលើមកអញ្ចឹងទៅណាណាលិចចុះទៅក្នុងផែនដីហើយមានភ្លើងឆេះសន្ធោសន្ធើមានភ្នំរមៀលកិនសពសពកាលទៀតគប់ទៅក្នុងដីចឹងទៅភ្នំភ្លើងរមៀលមកកិនទៀតម្នាទេវសារថីខ្ញុំសួរអ្នកពួកស្ត្រីទាំងអស់នោះដែលមានខ្លួនត្រឹមចង្កេះគប់ទៅក្នុងដីត្រឹមចង្កេះហ្នឹងខ្លះដាច់ចឹងទៅខ្លះគប់ទៅក្នុងដីទៅលិចចុះក្នុងផែនដីមានភ្លើងឆេះសន្ធោសន្ធើភ្នំរមៀលកិនសពសពកាលតើពួកស្ត្រីទាំងនោះបានធ្វើបាបកម្មដូចម្តេចណាមេតលៃទេបត់ឆ្លើយថាពួកស្ត្រីដែលកាលពីនៅមនុស្សមានត្រកូលស្ត្រីក្នុងត្រកូលណាមានអំពើមិនបរិសុទ្ធបានប្រព្រឹត្តនៅអំពើជារបស់អសប្បុរសពួកស្ត្រីទាំងនោះមានសភាពជាអ្នកលះបង់នៅស្វាមីណាហើយក្រាច់ទៅរកបរោះដតីប្រហែលទៅកាមគុណនិងលបែងពេលពួកស្ត្រីទាំងនោះក្នុងជីវលោកលោកញ៉ាំងបរោះដតីឲ្យត្រេកត្រអាលទើបមានភ្លើងឆេះសន្ធោសន្ធើមានភ្នំរមៀលកិនដូច្នេះអានឹងរត់ចោលប្តីចឹងណាចោលបាត់ប្តីណាដាច់កាមេសុមិឆាចាចឹងម៉ានេះណាអានណាដឹងខ្លួនខំធ្វើបន្លំច្រើនទៅត្រែងជួយរួចនិយាយមែនទេណាព្រោះក្នុងលោកនេះ
អាសេចក្តីទុក្ខនឹងវាអត់មានមកពីណាទេតែមកតែពីសេចក្តីសប្បាយហ្នឹងឯងមែនអត់ទេបើរឿងអ្វីៗក្នុងលោកនេះអាមិសៈហ្នឹងគ្រាន់តែជាចំណងចងសត្វលោកទេហើយចាំចុះគ្រាន់តែជាគ្រឿងអាស្រ័យសម្រាប់រស់បើយើងមិនជាប់ជំពាក់ហ្នឹងរួចខ្លួនអាមិសៈក្នុងលោកនេះរោគសេចក្តីសុខស្ងប់ក្នុងចិត្តវិញកុំរស់សេចក្តីសុខពីរបស់ខាងក្រៅអត់រួចខ្លួនទេស៊ីសងភ្លាមភ្លាមនេះក៏តែមានណាគឺអាសេចក្តីសុខដែលយើងចង់បានក្នុងលោកនេះមានតម្លៃគិតទៅនឹងសេចក្តីទុក្ខណាដូចចងការគេអញ្ចឹងគេខ្ចីភ្នែកទៅមើលខ្ចីទៅជាទៅលឺខ្ចីកាយទៅរោគសម្ផស្សប៉ុណ្ណាគឺសងការប៉ុណ្ណឹងទេតែយើងត្រេកអរអីនឹងសេចក្តីសប្បាយណាចំណងកិលេសចំណងកម្មទេអត់មានសប្បាយហើយចំណេញអត់មានហ្មងទេបាយប៉ុណ្ណាគឺត្រូវរងទុកសងប៉ុណ្ណឹងមានតែថែមដោយសារការមើលដូចនួនតែមាននុកទៅជាមួយអបលវណ្ណាថាសប្បាយហើយបើទុស្រ័យអបលវណ្ណាបានសម្រេចហើយប្រមាណណាឡាស់មកមួយម៉ោងមកវិញថែមដីស្រូបនៅដល់រក់រហូតដល់សប្តាហ៍ថ្ងៃទៀតហើយគិតមើលទៀតអាសប្បាយប្រមាណមួយផ្លេតហ្នឹងហើយទៅឆេះក្នុងនរកអាហ្នឹងបានថាកុំចង់សប្បាយក្នុងលោកនេះរោគសេចក្តីស្ងប់ក្នុងចិត្តវិញទៀតអាហ្នឹងបានប្រសើរទៅនៅពេលនៅផុតពីលោកនេះភព3នេះអត់ទេទៀតណាហើយទៅនរកមួយទៀតទី14សត្វនរកហ្នឹងត្រូវនេយនៃរីបាលចាប់ជើងមានក្បាលសំយ៉ងចុះចាក់ដោយចលួញទៀតទម្លាក់ទៅក្នុងរណ្ដៅហើយដល់សាកសួរទៅនៅពេលមនុស្សសលោកនឹងមានអំពើជារបស់អសប្បរោះប្រព្រឹត្តកន្លងនៅប្រពន្ធទាំងឡាយនៃជនដតីណាមានប្រុសមានស្រីអញ្ចឹងទេណានេះប្រព្រឹត្តខុសលើបុត្រភិយានៃអតីកាមេសុមិច្ឆាចារអត់ក្នុងចិត្តវិញទេអានឹងបានប្រសើរទៅនៅពេលនៅផុតពីលោកនេះភព3នេះអត់ទេទេណាហើយទៅនរកមួយទៀតទី14សត្វនរកនោះត្រូវនេយនៃរីបាលចាប់ជើងមានក្បាលសំយ៉ងចុះចាក់ដោយចលួញទៀតទម្លាក់ទៅក្នុងរណ្ដៅហើយដល់សាកសួរទៅនៅពេលមនុស្សសលោកនឹងមានអំពើជារបស់អសប្បរោះប្រព្រឹត្តកន្លងនៅប្រពន្ធទាំងឡាយនៃជនដតីណាមានប្រុសមានស្រីអញ្ចឹងទេអានេះប្រព្រឹត្តខុសលើបុត្រភិយានៃអតីកាមេសុមិច្ឆាចារសត្វទាំងឡាយប្រកបដូចឆ្នាំនោះឈ្មោះថាជាអ្នកលួចនៅរបស់ដ៏ថ្លៃថ្លាបានជាសត្វទាំងនោះមានក្បាលសំយ៉ងចុះត្រូវនេយនៃរាជបាលទម្លាក់ទៅក្នុងរណ្ដៅលួចរបស់ដ៏ថ្លៃថ្លារួចលួចសម្ផស្សរបស់គេបើគេមានម្ចាស់ហើយសម្ផស្សណាមានម្ចាស់ហើយមានច្រើនទៅនោះយើងនេះលប់លិនណានៃដល់អីទេណាយកជាគ្រឿងសប្បាយទៅហ្មងចឹងអត់តែឃើញភេទទុយគ្នានឹងយកជាការលេងសប្បាយទីបំផុតមានបានអីចំណាយប្រកាសទៅពួនកូនគេទៅឲ្យតែស្រឡាញ់ឲ្យតែពេញចិត្តឲ្យតែស្អាតល្អយកប្រាក់នឹងជាសំខាន់ហ្មងទេហើយមនុស្សឃើញប្រាក់នឹងដេញតបាក់បើវិច្ចិបជិបជិបដោយត្រីវាខ្លះដោយត្រីរស់កឹបតបាក់យកហ្មងចឹងតែឃើញប្រាក់បានហ្មងអាហ្នឹងលបែងកាមគុណហ្នឹងអញ្ចឹងឃើញណាអ្នកនាងនិយាយបាលទម្លាក់ទៅក្នុងរណ្ដៅសត្វទាំងឡាយនោះតែងរងនៅទុក្ខវេទនាក្នុងនរកទាំងឡាយអស់ប្រជុំនៃឆ្នាំដ៏ច្រើនព្រោះថាទីពឹងទាំងឡាយរបស់បុគ្គលអ្នកធ្វើបាបជាបុគ្គលដែលកម្មរបស់ខ្លួនរួចរត់ហើយ
មិនមានទេពួកសត្វអ្នកមានអំពើដល់លោកនោះគឺថារួមនៅបាបកម្មនោះលោកជាថាកំណត់កាលមិនបានហ្មងវាលំបាកនោះវាយូរចឹងណាវាងាយរួចរួចពីនរកមកនៅជាប់តែសល់បាបនឹងអាកំហបាបអីនឹងមកឲ្យផលក្នុងមនុស្សកើតមកជាមនុស្សហើយនឹងលំបាកលំបិនទទួលបាបកម្មណាណីមានប្តីមានប្រពន្ធនឹងក៏មិនសុខរឿងនេះរឿងនោះបញ្ហាសិតតែទោសរបស់កាមេសមិឆាចាទៀតវាឲ្យផលមកក្នុងកំណើតជាមនុស្សទៀតណាមានកូននឹងក៏មិនប្រកបអលិអលើណៃណីទៅសិតតែទោសរបស់កាមេសមិឆាចាហើយយើងមើលរឿងទាំងអស់នឹងគួរឲ្យខ្លាចមែនទែនគួរតែប្រព្រឹត្តព្រះមច្ចរិយធម៌ឲ្យផុតពិភពនឹងហ្មងចឹងចូលទៅរកឃើញបដិច្ចសមុបាទធម៌ចូលទៅរកឃើញអរិយសច្ចធម៌ត្រាស់ដឹងព្រះនិព្វានជាបរមសុខផុតពីបញ្ចខន្ធនឹងបានរួចខ្លួនចឹងហើយមួយទៀតទី15នរកនោះអស់ហើយត្រឹមទី15ចឹងពួកសត្វទាំងឡាយនោះខ្ពស់នឹងទៀបផ្សេងផ្សេងគ្នាទៀតមានខ្ពស់មានទៀបតបាបតដួសមានរូបគួរឲ្យខ្លាចពន់ពេកប្រកាសនៅក្នុងនរកទាំងឡាយហើយបានសួរទៅមិនបានជាអញ្ចឹងជនទាំងអស់ទុកវេទនាឃ្លាវខ្លាខ្លោចផ្សាក្តៅក្រហាយក្រៃលែងពួកសត្វទាំងអស់នោះធ្វើបាបអីបានទូលបរិជាកាលដែលនៅជាមនុស្សនោះមានទឹកធិលមក់ក្រៃលែងតែងធ្វើនៅអំពើដ៏ស្និទ្ធព្រោះមោហៈណាមិឆាតធិធ្វើបាបស្និទ្ធទៅតែម្ងចឹងហើយមិឆាតធិប្រកបទៅជាមួយនឹងអាបាបនឹងទៀតបបួលអ្នកតន្ត្រីឲ្យយល់ខុសប្រកម្មទៅក្នុងតិដ្ឋិទាំងឡាយទាំងពួកជនទាំងអស់នោះមានតិដ្ឋិមានបាបរមែងរងបាបរងទុក្ខវេទនាឃ្លាវខ្លាខ្លោចផ្សាទាំងណាដល់ចឹងទៅមេត្តលីទេបុត្រនឹកថានំបរិជាមើលនរកបណ្ណាទៀតក៏វាមិនអស់ណានរកហ្នឹងអាយុរបស់បរិជាហ្នឹងវាអស់នៅក្នុងឋាននរកហ្នឹងណាវាកាត់បន្ថយណាកាត់បន្ថយអស់អាយុសម្បើមនៅក្នុងឋាននរកហ្នឹងព្រះអង្គឃើញទៅជាស្រីស្លុតដែរណាឃើញតតតប្រណេតអញ្ចឹងអញ្ចឹងនាំទៅទេវលោកវិញណាបបិទ្ធបរិជាទីលំនៅរបស់សត្វអ្នកមានបាបកម្មទាំងឡាយឋានរបស់សត្វអ្នកមានអំពើអាក្រក់ទាំងឡាយនិងគតិរបស់សត្វអ្នកទុសិលទាំងឡាយព្រះអង្គទ្រង់បានជ្រាបហើយបបិទ្ធបរិជាអ្នកស្វែងរកនៅគុណធម៌សូមទ្រង់ស្ដេចទៅកាន់សំណាក់ទេវរាជឥឡូវនេះទៅឃើញវិមានបដាយចឹងអស់ពីនរកមកឃើញវិមានទេវតាមានកំពូល5សួរមេត្តលៃទេបត់យើងបានឃើញណាមាននាងនារីមានអានុភាពធំប្រដាប់ក៏ដោយកម្រងផ្កាសំដែងនៅទេវរិទ្ធមានប្រការផ្សេងផ្សេងនៅកណ្ដាលទំនេកនៅកណ្ដាលទំនេកក្នុងវិមានដែលមានកំពូល5នឹងក្នុងវិមាននោះមានទេពបំរើសេចក្តីរីករាយមានប្រកាសដល់ខ្ញុំចឹងណាព្រោះឃើញមាននាលមេត្តលៃសារភ័យខ្ញុំសួរអ្នកនារីដែលបានដល់នៅស្ថានសួរហើយរីករាយក្នុងវិមានតើនារីនោះធ្វើបុណ្យកុសលដោយមិនដាច់រួចពីនរករួចពីមើលនរកមកទៅឃើញទេវលោកដូចធូទ្រង់ព្រះអង្គចឹងដូចរីករាយឡើងវិញណាដូចអតិថិភាពលំបាកលំបិនស្រែកឈ្មោលហេមលហាមផ្ទុះឈាមហ្នឹងវាដូចជាបាត់ពីប្រណេតទៅឃើញវិមានទេវតាឃើញនាងទេពធីតាហ្នឹងនៅក្នុងវិមានកពូល5ទៅឃើញមុនគេទៀតសួរមកមេត្តលៃទេវបុត្រហ្នឹងក៏បានឆ្លើយពីបញ្ញកម្មដែលខ្លួនបានធ្វើនោះអ្នកនាងដែលបានធ្វើនោះណាពីដើមជាទាសីទៀតកើតនៅក្នុងផ្ទៃនៃទាសីក្នុងផ្ទះនៃព្រះមណីពីជីវលោកនាងនោះឯងឈ្មោះ
ពិរណីឈ្មោះពិរណីយ៉ាងទេស័យហ្នឹងដឹងថាភិក្ខុជាភៀវមានការដល់ហើយហើយក៏អង្គាសចង្ហាន់ប្រគេនភិក្ខុនោះហាក់ដូចជាមេត្តាដែលត្រេកអរចំពោះបុត្ររបស់ខ្លួននាងជាអ្នកសង្រួមជាអ្នកចែកទានទៅនាងរីករាយក្នុងវិមានណានៅក្នុងសម័យសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈទៀតណាក្នុងកាលនោះមានកហបតីអបតីនឹងគាត់ធ្វើសាលាកផាត់ធ្វើអត្តកផាត់ហើយគាត់ហៅភិយាគាត់ឲ្យជួយនាងជាភិយានឹងមិឆាតិថេអីក៏អត់ជ្រះថ្លានឹងប្រសងដល់ទៅហៅកូនកូនកាត់តាម៉ែដល់អញ្ចឹងទៅហៅនាងទេស័យនាងទេស័យជ្រះថ្លាហ្មងចឹងគណាពេលអញ្ចឹងនេះមិនមែនទៀងតាត់ប្រកបជាថាកើតមកជាមនុស្សខ្ពង់ខ្ពស់ហើយចិត្តខ្ពង់ខ្ពស់ឯណាវាអាចស្រវឹងវង្វេងសាកគប់មិនល្អទៅមានប្តីសមាតិថេល្អពេកប៉ុន្តែវាជាប់មិឆាតិថេពីតកោរបស់ខ្លួននឹងមកអត់ជួយប្តីបាននាងទាស័យទៅអ្នកបំរើគេសោះដល់ច ਵਾਈ ហៅឲ្យជួយទទួលប្រសងនឹងជ្រះថ្លាទំនប់បំរុងប្រសងនឹងនឹកឃើញខ្លួនឯងដូចម្ដាយទំនប់បំរុងកូនអញ្ចឹងណាហាក់ដូចជាមេត្តាដែលត្រេកអរចំពោះបុត្ររបស់ខ្លួននាងជាអ្នកសង្រួមជាអ្នកចែកទានជាអ្នកមានសិលមករីករាយក្នុងទេវវិមាននេះឈ្មោះនាងអីនេះពិរណីចឹងណានាងពិរណីហ្នឹងអ្នកបំរើចឹងហើយទៅទៀតវិមានមាសទាំង7ចឹងដែលបញ្ញកម្មតតែងហើយអាហ្នឹងវាកម្មបច្ចយៈអតសមុដ្ឋានរូបបំហ្នឹងវាជាបច្ច័យឲ្យកើតឧតុឧតុហ្នឹងវាបង្កើតវិមានមាសមានពលឺរុងរឿងផ្សព្វផ្សាយទៅមានទេវបុត្រមានរិទ្ធច្រើនប្រដាប់ហើយដោយអភិរណៈគ្រប់បែបមានពួកនាងទេពធីតាចោមរោមហើយដើរប្រតិសិនដោយជំនវិញក្នុងវិមានមាសទាំង7នោះមនាលទេពបំរើខ្ញុំមានសេចក្តីត្រេកអរប្រុសឃើញមនាលមេត្តលៃទេវសារថីខ្ញុំសួរអ្នកតើទេវបុត្រនោះបានធ្វើនៅកុសលដោយម្ដេចទៅដល់នៅឋានសួគ៌ឲ្យរីករាយក្នុងវិមានមេត្តលៃទេវសារថីដែលប្របាទនិមរាជួឲ្យក៏បានជាកទេវបុត្រនោះឯងពីដើមជាកហបតីឈ្មោះសោណតិនៈជាម្ចាស់នៃទានក្នុងដែនកាសីក៏បានសាងកុដិសម្រាប់នៅ7ខ្នងឧទ្ទិសចំពោះបព្វជិតក៏បានបំរើភិក្ខុទាំងឡាយដែលអាស្រ័យនៅក្នុងកុដិនោះដោយសេចក្តីគោរពបានប្រគេនចីវរសម្រាប់ស្លៀកដណ្ដប់ផងផត្តាហារផងសេនាសនៈផងគ្រែអីអីចឹងទៅណាកតេលខ្នើយអីចឹងទៅគ្រឿងប្រទីបផងចំពោះលោកអ្នកមានចិត្តត្រង់ទាំងឡាយក្នុងសាសនាពុទ្ធកស្សបៈទៀតណាកហបតីឈ្មោះសោណតិនៈនេះណារឿងព្រះបរមពុរិស័ទជាប្របាទនៃមរេចនឹងនៅក្នុងចន្លោះព្រះសមាសੰពុទ្ធកស្សបៈនិងព្រះសមាសੰពុទ្ធនឹងមិនមែនឆ្ងាយប្រមាណទេណាហើយនឹងបានទៅឃើញវិមាននឹងទៅឃើញវិមានហ្នឹងសោណតិនៈដែលជាទេវបុត្រហ្នឹងពីដើមហ្នឹងគាត់ជាកហបតីឈ្មោះសោណតិនៈហ្នឹងនៅក្នុងសាសនានៃពុទ្ធកស្សបៈជាម្ចាស់នៃទាននៅក្នុងដែនកាសីទៀតសាងកុដិ7ខ្នងទៀតណាញាតិញោមធ្វើកុដិសប្បាយចិត្តណាហើយវេដល់សំទៅនៅទិសដល់បព្វជិតហើយមិនត្រឹមតែប៉ុណ្្នឹងទេគាត់បំរើភិក្ខុសង្ឃទាំងឡាយដែលអាស្រ័យនៅក្នុងកុដិនោះដោយសេចក្តីគោរពយើងយល់ហើយណាគោរព
គឺថាជ្រះថ្លានឹងលោកអ្នកមានសិលនឹងទៅតែហ្មងដែរណាប្រគេនចីវរទៀតសម្រាប់ស្លៀកដណ្ដប់ផតតាហាផងសេនាសនៈក្នុងកុដិនឹងផងគ្រឿងប្រទីបផងចំពោះលោកអ្នកដែលមានចិត្តត្រង់ដែលវិខសង្ឃលោកមានចិត្តត្រង់ដោយចិត្តជ្រះថ្លារបស់គាត់សាវនៈទាំងអ្នកហើយមិនត្រឹមតែប៉ុណ្្នឹងទេគាត់រក្សាឧបោសថប្រកបដោយអង្គ8អស់តថៃទី14ផងតថៃទី15ផងតថៃ8នៃបៈផងបរិហារយៈបៈផងគាត់រសាបោសិតពេញបោខែដាច់808កើតផងបរិហារយៈផងចឹងគាត់ជាអ្នកសង្រួមក្នុងសិលទាំងឡាយសពសពកាជាអ្នកសង្រួមនៅឥន្ទ្រីជាអ្នកចែកទានទៅគាត់រីករាយនៅក្នុងវិមាននេះណាហ្នឹងរួចទៅទៅទៀតហ្នឹងវិមានទៀតទី3មានច្រើនទៀតទាំងចាំថ្ងៃស្អែកណាខ្ញុំបន្តហើយហើយដល់ពេលអស់នេមរាជទៅមានរឿងតទៀតតែប្រកែងកូនចាស់ជំនិតញោមតែនឹងស្ដាប់ដើម្បីឲ្យបានបទពិចារណាយល់ក្នុងដំណើរជីវិតវាអត់ឋិតនៅជាមនុស្សនេះទេឥឡូវយើងត្រៀមទៀតយើងត្រៀមខ្លួនយ៉ាងណាហើយយើងស្ដាប់មើលវដ្តសង្សារទៅយើងសង្វេគចវដ្តសង្សារទៀតខ្ញុំកាលណាខ្ញុំបានអានទៅក៏សង្វេគក្នុងភពណាទៀតក្នុងវេក្នុងអំពើកម្មមានអ្នកណាចង់ធ្វើបាបនឹងដោយសារកិលេសនៅមិនតាន់បានលះវានាំឲ្យធ្វើបាបណាហើយដល់អញ្ចឹងទុកលំបាកលែមលហាមក្នុងនរករាប់ពាន់ឆ្នាំនរកម៉ឺនឆ្នាំនរកទៀតហើយនៅទេវលោកនោះវាផ្ទុយគ្នាទៀតបានសេចក្តីសុខហើយជាពិសេសកណ្ណាពុញ្ញចាស់ញាតិញោមយល់ដឹងពុទ្ធសាសនាកំភ្លេចណាទៀតណាបដិច្ចសមុបាទធម៌និងអរិយសច្ចធម៌ទាំងសម្លឹងមើលសម្ដែងពីម្សិលមិញនឹងពិនិត្យមើលតើកំណត់ដឹងបញ្ញខណ្ឌយ៉ាងណាដើម្បីបានឃើញនៅបដិច្ចសមុបាទធម៌ណាឲ្យឃើញជីវិតនៃវដ្តសង្សារដើម្បីបានត្រាស់ដឹងនៃអរិយសច្ចធម៌អានឹងបានរួចពិភពណាទៅទេវលោកព្រហ្មលោកអីក៏ដោយវាមានពេលកំណត់វាដូចខ្លែងជាប់ខ្សែអញ្ចឹងហោះទៅដល់ណាក៏វាមិនផុតពីធ្លាក់មកវិញខ្សែកិលេសនាំឲ្យមានកម្មកម្មនឹងឯងតាក់តែងជាភពកំណើតទាំងយូរប៉ុណ្ណាវាអស់វានៅតែអស់ដដែលមកលោកម្បាក់បំបិនក្នុងមនុស្សក្នុងនរកក្នុងអីវិញដូច្នេះតាល់តែកំណត់ដឹងឧបាទានខណ្ឌទាំងឃើញការកើតឡើងនៃខណ្ឌនេះជាការកើតឡើងនៃទុក្ខអញ្ចឹងបានលះបង់បញ្ញខណ្ឌបានទៅកាន់ទីដែលអស់តណ្ហាទៀតមិនត្រូវការអីទាំងអស់ព្រោះយើងបានឃើញបញ្ញខណ្ឌនឹងឯងប្រគល់ទុកដាក់ជាចំណែកនៃភពហើយបញ្ញខណ្ឌនឹងសម្រាប់ទទួលលោកធម៌សម្រាប់ទទួលអារម្មណ៍ក្នុងលោកនេះការដែលមិនប្រកាន់បញ្ញខណ្ឌនឹងឯងបានចូលដល់ទីដ៏ស្ងប់ពិតប៉និតពិតដែលមិនត្រូវការនៅអ្វីណាណាទាំងអស់ព្រោះវាអត់មានអីត្រូវការសម្បត្តិក្នុងភពវាអត់មានខណ្ឌហើយនឹងបានដល់នៅកន្លែងស្ងប់រងាប់មិនតាក់តែងនៅអភិសង្ខារគឺកម្មចឹងសូមអនុមោទនាណារីបំកុសលដែលយើងខ្ញុំបានបំពេញហើយបានស្ដាប់និមរាជាដកដែលជាមហាជាដកដល់ប្រសើរព្រះសម្មាសម្ពុទ្ធបរមសាស្តាព្រះអង្គទ្រង់ត្រាស់សម្ដែង
ប្រោះពុទ្ធបរិស័ទទាំងឡាយព្រះពុទ្ធដីកានោះនៅប្រកាសដល់សពថ្ងៃនេះយើងខ្ញុំបានស្ដាប់ហើយមានចិត្តរីករាយជ្រះថ្លាអតិសបំធម្មទាននេះដល់មនុស្សនិងទេវតាព្រមទាំងអមនុស្សទាំងឡាយផងចូលមានចិត្តជ្រះថ្លាអនុមោទនាសូមរួចរដោះចាកទុក្ខទាំងពួងបានកើតក្នុងសុគតិភូមិបានជួបនឹងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហើយមានព្រះធម៌ជាទីពឹងដើម្បីរួចផុតចាកទុក្ខទាំងពួងទុក្ខបត្តាចៈនិងទុក្ខាពេយាមបន្តាចៈនិងពេយាសោកម្មបន្តាចៈនិសោកាហន្តសំពេបេបានិណោអញ្ចឹងស្អែកយើងរៀនទៀតយើងស្ដាប់ពជាដកទៀតស្ដាប់ជាដកស្អែកទៀតនៃមរិយជាតកយើងសាដើមបន្តិចអំពីទៅកម្មទេវលោកណាពេលដែលមេត្តលីទេពសារថីនាំព្រះបរមពុរិស័ទចេញចាកអំពីនរកហើយធ្វើដំណើរឆ្លងកាត់តាមឋានចាតុមហារាជិកាទៅកាន់ឋានតាវតិនក្នុងកាលនោះក៏បានឃើញវិមានមានកំពូល5ណាហើយក៏បានសួរដល់មេត្តលីទេវបុត្រណាវិមានមានកំពូល5ដែលយើងឃើញប្រកបមាននាងនារីមានអានុភាពធំប្រដាប់ទៅដោយកម្រងការសំដែងនៅទេវរិទ្ធមានប្រការផ្សេងៗនៅនីកណ្ដាលចំណេកក្នុងវិមាននោះណាមនាលទេបំរើសេចក្តីរីករាយមានប្រកាសដល់ខ្ញុំព្រោះឃើញមនាលមេត្តលីទេវសារថីខ្ញុំសួរអ្នកនារីដែលបានដល់នៅស្ថានសួរហើយរីករាយក្នុងវិមានតើនារីនេះបានធ្វើនៅបុណ្យកុសលដូចម្ដេចមេត្តលីទេវសារថីដែលប្របាទនិមរេតសួរហើយក៏ជាកោនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនដឹងហើយទូលនៅព្រះជាទូលដល់ព្រះជាដែលមិនទាន់បានទ្រង់ជ្រាបនាងវិរណីដែលឆ្លាប់ជាទាសីកើតនៅក្នុងផ្ទៃនៃទាសីក្នុងផ្ទះនៃព្រាហ្មណ៍ក្នុងជីវលោកក្នុងសាសនានៃពុទ្ធកសបៈបានកើតជានាងទាសីនាងវិរណីនោះដឹងថាភិក្ខុជាភៀវមានការដល់ហើយហើយក៏អង្គះចង្ហាន់ប្រគេនភិក្ខុសង្ឃនោះហាក់ដូចជាមេត្តាដែលត្រេកអរចំពោះបុត្ររបស់ខ្លួននាងជាអ្នកសង្រួមជាអ្នកចែកទានទៅនាងរីករាយក្នុងវិមាននេះណារួចទៅទៀត
ទៅហួសពីនឹងទៅឃើញវិមានមាស7ណាដែលបញ្ញកម្មបានតាក់តែងហើយកម្មបតិយៈឧតសមុដ្ឋានរូបទាំងវិមានទេវតាហ្នឹងមានពន្លឺរុងរឿងសព្វសាយទៅមានទេវបុត្រមានរិទ្ធច្រើនប្រដាប់ហើយដោយអាភរណៈគ្រប់បែបមានពួកនាងទេធីតាចោមរោមហើយដើរប្រតិសិនដោយជំនវិញក្នុងវិមានទាំង7នោះហើយក៏បានសួរដល់មេត្តលៃទេវបុត្រមេត្តលៃទេវបុត្រក៏បានក្រាបទូលដល់ព្រះព្រហ្មពុរិស័ទថាទេវបុត្រនេះគឺជាកហបតីឈ្មោះសោណតិញ្ញៈណាជាម្ចាស់នៃទានក្នុងដែនកាសីក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈទុស្សពលទៀតគាត់បានសាងកុដិសម្រាប់នៅនឹង7ខ្នងឧទ្ទិសចំពោះបព្វជិតគាត់បានបំរើភិក្ខុទាំងឡាយដែលអាស្រ័យនៅក្នុងកុដិនោះដោយសេចក្តីគោរពបានប្រគេនចីវរសម្រាប់ឆ្លៀកសម្ដាប់ផងផត្តាហារផងសេនាសនៈផ្សេងៗទៀតក្នុងកុដិនោះផងគ្រឿងប្រតិផងចំពោះលោកអ្នកដែលមានចិត្តត្រង់ទាំងឡាយដោយសេចក្តីជ្រះថ្លារបស់គាត់គាត់រក្សាអបោសុតប្រកបដោយអង្គ8ក្នុងតិថៃទី14ផងតិថៃទី15ផងតិថៃទី8នៃបកផងបរិហារយៈបកផងគាត់ជាអ្នកសង្រួមក្នុងសិលទាំងឡាយសពកាលជាអ្នកសង្រួមនៅឥន្ទ្រីជាអ្នកចែកទានទើបគាត់រីករាយក្នុងវិមានរួចហួសពីនឹងទៅគាត់ឃើញវិមានព្រះជាទៀតណាព្រះអង្គបានឃើញវិមានដែលកម្មបានតាក់តែងហើយរុងរឿងមានជាជាងជាវិការៈនៃកៅផលិកផ្ទះពេញទៅដោយពួកនារីដ៏ប្រសើររុងរឿងដោយផ្ទះកំពូលប្រកបទៅដោយទឹកនិងភោជនដោយកិរិយារំនិងជ្រៀងទាំងពីរហើយក៏បានទួដល់មេត្តលៃទេវបុត្រណាមេត្តលៃទេវបុត្រក៏បានក្រាបទូលដល់ព្រះព្រហ្មពុរិស័ទព្រះបាទនិមិរាជពួកនារីណានេះមួយនៅក្នុងមនុស្សលោកនោះជាអ្នកមានសិលជាឧបាសិកាត្រេកអរក្នុងទានមានចិត្តជ្រះថ្លាជានិច្ចតាំងនៅក្នុងសច្ចធម៌ណាមិនប្រហែសខ្វេះក្នុងឧបោសថជាអ្នកសង្រួមជាអ្នកចែកទានទើបនារីទាំងនោះរីករាយក្នុងវិមានណាដល់ច្រើនគឺអ្នកប្រកាន់ទេវលោកជាអ្នកជ្រះថ្លាក្នុងទានមានសិលហើយសមាទានឧបោសថទាំងណាក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងសរសើរអំពីឧបោសថសិលណាដែលនាំមកនូវផលដល់ប្រសើរលើសក្នុងទេវលោកហើយព្រះអង្គទ្រង់សម្ដែងពីអាយុនៃទេវតាក្នុងទេវលោកក្នុងអង្គុត្រនិកាយតិកនិបាតបោសុតសោតនោះណាបោសថាសោតព្រះអង្គសម្ដែងសម្បត្តិសម្បីតែរតនៈ7ប្រការក្នុងស្រុកមនុស្សនេះពីបេះដូងជាផ្កាយរាយស្ពះពេញមេឃមែនប៉ុន្តែចាញ់ព្រះចន្ទមួយដួងសម្បត្តិទាំងអស់នោះចាញ់អានិសង្ឃនៃបោសុតសិលមិនបានមួយចម្រៀកដែលគេជ្រៀកជា16ដងជ្រៀកជា16ហើយយកមកចម្រៀកហ្នឹងមកជ្រៀកទៅទៀតរហូតដល់ទៅ16ដងឧបោសថសិលនៅតែប្រសើរជាងទៀតណារួចបរិជានឹងបានទួតឃើញ
វិមាននេះដែលបញ្ញកម្មនិមិត្តហើយដល់រុងរឿងដោយជញ្ជាំងជាវិការៈនៃកៅបេតូទៀតណាគេតែឃើញមានវិមានផ្លែកផ្លែកមានវិមានកៅផលិតមានវិមានកៅបេតូនៅទេវលោកនឹងជាកម្មបុណ្យនឹងចេះបង្កើតឡើងអញ្ចឹងទៀតកម្មនឹងវាជាបច្ច័យញ៉ាំងឧតោឧតោហ្នឹងគេសមុតឋានញ៉ាំងវិមាននឹងឲ្យកើតឡើងណាប្រកបដោយភូមិភាគចែកវាស់ដោយចំណែកក្នុងវិមាននេះមានសូរសំឡេងទឹកលន់ឮគឺស្គរសំភោកិរិយារំជ្រៀមនឹងប្រគំគួរស្ដាប់ជាទីរីករាយនៃចិត្តសំឡេងដែលប្រព្រឹត្តទៅយ៉ាងនេះពីរោះយ៉ាងនេះពីមុនមកខ្ញុំមិនដែលបានឃើញមិនដែលបានឮឡើយតើបតែបានឃើញបានឮក្នុងពេលនេះក៏បានសាកសួរទៅណាមេតលីទេវសារថីដែលប្របាទនេះមករៀបជួយក៏ព្យាករនៅផលនៃបញ្ញកម្មទាំងឡាយដែលខ្លួនបានដឹងជួនទាំងឡាយណាមានសិលជាបាសក់ក្នុងជីវលោកនេះបានកសាងសួនច្បារស្រះអណ្ដូងទឹកនិងស្ពានប្រតិបត្តិព្រះអរហន្តទាំងឡាយអ្នកមានចិត្តត្រជាក់ដោយគោរពព្រមទាំងបានស្វាយនៅជ័យវរបណ្ឌបាទេនាសនៈនិងគិលានភេជ្ជៈចំពោះព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រង់ដោយចិត្តជ្រះថ្លាជួនទាំងឡាយនោះបានរក្សានៅឧបោសថប្រកបតែអង្គ8ចំរួមក្នុងសិលទាំងឡាយសពសពកាលជាអ្នកជំរួមអន្ត្រីនិងជាអ្នកចែកទានទើបជួនទាំងឡាយនោះរីករាយនៅក្នុងវិមានហើយទៅទៀតទៅទៀតឃើញវិមានទី5នោះជាជាងជាវិការៈនៃកៅផលិតទៀតដែលដាស់ដោយពួកនាងនារីដ៏ប្រសើរចម្រើនដោយផ្ទះកំពូលជាវិមានប្រាសាទប្រកបដោយទឹកនិងភោជនកិរិយារំជ្រៀងមានស្ទឹងមានស្ទឹងហើយប្រកបដោយរុក្ខជាតិមានការផ្សេងផ្សេងហូរព័ទ្ធជុំវិញណាហើយទេវលោកមានស្ទឹងដែរណាមានដើមឈើមានផ្កាទៀតហើយបានសួរមេត្តលៃទេវបុត្រទៅមេត្តលៃទេវបុត្រក៏បានត្រាប់ទូលព្រះជាទេវបុត្រអង្គនោះជាកហបតីជាម្ចាស់នៃទានក្នុងក្រុងមិថិលាបានសាងសួនច្បារស្រះអណ្ដូងទឹកនិងស្ពានបានប្រតិបត្តិព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រជាក់ដោយគោរពបានថ្វាយជីវរបណ្ឌបាទសេនាសនៈនិងទីលានបច្ច័យចំពោះព្រះអរហន្តអ្នកមានចិត្តត្រង់ដោយចិត្តជ្រះថ្លាហើយក៏បានរក្សានៅឧបោសថសិលជំរួមក្នុងសិលទាំងឡាយសពសពកាជំរួមនៅអិនទ្រីជាអ្នកចែកទានថាប្តីនោះរីករាយនៅក្នុងវិមានហើយទៅទៀតឃើញវិមានទី6ហ្នឹងជាកៅផលិតដេដាស់ដោយពួកនារីដ៏ប្រសើរចម្រើនដោយផ្ទះកំពូលប្រកបដោយទឹកនិងខោជន់ដោយការឈ្រៀងនិងរំទាំងពីរណាមានស្ទឹមទៀតប្រកបដោយឈើមានការផ្សេងផ្សេងហូរព័ទ្ធជុំវិញមានឈើទាំងឡាយជាច្រើនណាមានដើមកេសណានៅទេវលោកមានដើមកេសមានខ្វិតទៀតមានស្វាយទៀតមានសាលព្រឹកមានព្រីងទៀតនៅទេវលោកមានផ្លែត្នោតទៀតណាមានម៉ាក់ប៉ែននោះទៀតសុទ្ធសឹងតែមានផ្លែជានិច្ច
មានខ្សែរហូតនៅទេវលោកទាំងណាហើយរីករាយព្រះបរមពុទ្ធសាររីករាយឈួរទៅបានថាទេវបុត្រអង្គនេះជាកហបតីជាម្ចាស់នៃទីនក្នុងក្រុងមិថិលានេះដែរបានសាងសួនច្បារស្រះអណ្ដូងទឹកបានប្រតិបត្តិចំពោះព្រះអរហន្តទាំងឡាយណាជាអ្នកមានចិត្តត្រជាក់បានថ្វាយនៅចៃវរបេណបាទសេនាសនៈតាមកែរោគដល់ព្រះអរហន្តទាំងឡាយដោយចិត្តជ្រះថ្លាហើយរក្សាអបោសុទ្ធទៀតស្តៀងស្តៀងគ្នាដែរទាំងក្នុងការបំពេញបំកុសលណាទៅកាន់ទេវលោកហ្នឹងមិនទៅខុសគ្នាណាដោយធ្វើបាបទេធ្វើបាបឲ្យផ្សេងផ្សេងគ្នាក្នុងអកុសលកម្មហ្នឹងហើយធ្វើបុណ្យទៅកាន់ទេវលោកហ្នឹងវាជ្រើសរើសតែអ្នកធ្វើបុណ្យស្តៀងទៅគ្នាហ្នឹងបច្ច័យ4ហ្នឹងធ្វើបុណ្យជាមួយព្រះអរហន្តគោរពមេត្តាបិតាជាព្រះអរហន្តរបស់កូនប្រុសស្រីហ្នឹងដែលទៅទៀតទៅដល់វិមានមួយទៀតទី7ណាវិមាន92ទូប្រកបដោយភូមិភាគចែកវាស់ជាចំណែកវិមាននោះមានសោសັບជាតិតលន់លឺមានស្គរមានសំភោទាំងមានរំជ្រៀងប្រគំគួរស្ដាប់ជាទីរីករាយនៃចិត្តណាហើយមេតលៃទេវបុត្របានទូលប្របាទនិមរាជក្នុងវិមានទី7ហ្នឹងជាកហបតីជាម្ចាស់នៃទាននៅក្នុងក្រុងពរិនិស័យពីមុនហ្នឹងបានកសាងសួនច្បារស្រះអណ្ដូងទឹកនិងស្ពានបានប្រតិបត្តិចំពោះព្រះអរហន្តទាំងឡាយដែលមានចិត្តត្រជាក់បានថ្វាយជីវរបណ្ឌបាទសេនាសនៈនិងឆ្នាំកែរោគចំពោះព្រះអរហន្តទាំងឡាយជាអ្នកមានចិត្តត្រង់ដោយចិត្តជ្រះថ្លារក្សាអបោសុទ្ធសិលបរិហារយៈបៈក្នុងក្នុងសិលទាំងឡាយសពកាលជាអ្នកក្នុងរូមអិនត្រីជាអ្នកចាយទានទៅទេវបុត្រនោះរីករាយក្នុងវិមានណាហើយទៅទៀតទី8វិមានវិមានមាសវិមាសណែបញ្ញកម្មនិមិត្តដូចជាព្រះអាទិត្យទៅនឹងរះឡើងអញ្ចឹងពួរក៏ហមលឿងហើយមានមណ្ឌលធំអញ្ចឹងហើយដល់សាក់សួរមេតលៃទេវបុត្រទៅវិមានរបស់ទេវបុត្រទៀតទេវបុត្រអង្គហ្នឹងជាកហបតីជាម្ចាស់នៃទានក្នុងក្រុងសាវត្ថីទៀតណាពេញបណ្ឌសាលរបៀបដូចគ្នាហ្នឹងដូចវិមាននឹងច្រើនពេកអញ្ចឹងទៅមេតលៃទេវបុត្រសំដែងមិនអស់ឲ្យសំដែងឲ្យព្រះជាឃើញវិមានច្រើនរួមគ្នាទាំងវិមានសិតតែជាវិការៈនៃមាសមានប្រមាណច្រើនណាស់ព្រះជាទួតឃើញដោយបញ្ញកម្មនិមិត្តឲ្យកើតឡើងតាំងនៅក្នុងអាកាសមានពន្លឺដ៏រុងរឿងដូចជាផ្លេកបន្ទោក្នុងចន្លោះនៃមេឃក្នុងវិមានទាំងឡាយនោះមានទេវតាមានរិទ្ធច្រើនសឹងប្រដាប់ទៅដោយគ្រឿងអភរណៈគ្រប់បែបមានពួកនាងទេពអសរចោមរោមហើយបតិសិនណែបញ្ញកម្មនិមិត្តដូចជាព្រះអាទិត្យទៅនឹងរះឡើងអញ្ចឹងពួកក៏ហមលឿងហើយមានមណ្ឌលធំអញ្ចឹងហើយដល់សាក់សួរមេតលៃទេវបុត្រទៅវិមានរបស់ទេវបុត្រទៀតទេវបុត្រអង្គហ្នឹងជាកហបតីជាម្ចាស់នៃទានក្នុងក្រុងសាវត្ថីទៀតណាពេញបណ្ឌសាលរបៀបដូចគ្នាហ្នឹងរួចវិមាននឹងច្រើនពេកអញ្ចឹងទៅមេតលៃទេវបុត្រសំដែងមិនអស់ឲ្យសំដែងឲ្យព្រះជាឃើញវិមានច្រើនរួមគ្នាទាំងវិមានសត្វតែជាវិការៈនៃមាសមានប្រមាណច្រើនណាស់ព្រះជាទួតឃើញដោយបញ្ញកម្មនិមិត្តឲ្យកើតឡើងតាំងនៅក្នុងអាកាសមានពន្លឺដ៏រុងរឿងដូចជាផ្លេកបន្ទោក្នុងចន្លោះនៃមេឃ
ក្នុងវិមានទាំងឡាយនោះមានទេវតាមានឫទ្ធិច្រើនសឹងប្រដាប់ទៅដោយគ្រឿងអភរណៈគ្រប់បែបមានពួកនាងទេពអសរចោមរោមហើយបតិសិនវិលវងទៅដោយជុំវិញនឹងបានមេត្តាលៃទេវបុត្របានក្រាបទូលដល់ព្រះជាទេវបុត្រទាំងអស់នោះគឺជាសាវករបស់ព្រះសម្មាសម្ពុទ្ធតាំងនៅសុខដោយសធាក្នុងព្រះសទ្ធម្មដែលព្រះដ៏មានទុភៈទ្រង់ប្រកាសទុកល្អហើយបានធ្វើតាមនៅព្រះពុទ្ធវចនៈរបស់ព្រះបរមសាស្តាបើពិតព្រះជាធម្មទាំងឡាយដែលទ្រង់បានកលេសទួតឃើញហើយគឺជាធម៌របស់ទេវបុត្រទាំងអស់នោះគឺជាសោតាបនបកុលបានសម្រេចនៅសោតាបត្តផលតាំងតែនៅជាភិក្ខុក្នុងសាសនាប្រពុតកសបៈដោយលោកអត់បានសម្រេចព្រះរហ័តមិនបាននិព្វានហើយក៏មកកើតនៅក្នុងទីនេះណាចិត្តតែជាព្រះសោតាបនបកុលទាំងណាបបិទ្ធមហារាជឋានរបស់សត្វអ្នកមានបាបកម្មទ្រង់បានជ្រាបហើយព្រោះទ្រង់ទតឃើញនៅលំនៅរបស់សត្វទាំងឋានរបស់អ្នកមានកល្យាណកម្មក៏ទ្រង់បានជ្រាបហើយបបិទ្ធព្រះជាទ្រង់ស្វែងរកនៅកុសលធម៌ឥឡូវនេះសូមទ្រង់យាងទៅកម្មសំណាក់នៃទេវរាជព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកដល់ត្រង់កន្លែងនេះហើយព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងទៀតនេះជាព្រះពុទ្ធដីកាតល់ព្រះអង្គសម្ដែងទៀតព្រះបាទនិមិមហារាជណានិមិមហារាជទ្រង់ឋិតនៅលើទិព្វយានមានសេះជីវានៈដែលទិមទៅដោយសេះសង្ឃប1000ទៀតណានៅទេវលោកអត់មានសត្វតិឆានទេប៉ុន្តែទេវបុត្រណាទេវបុត្រស្ម័គ្រស្មោះបម្រើព្រះឥន្ទណាចឹងនិមិត្តជាសេះសន្ធប់ណាសន្និតជាពីអណៈរបស់ព្រះឥន្ទចឹងទៅណាសេះសន្ធប់1000ទៀតដែលមកទទួលព្រះបរមពោធិសត្វណារាជរដ្ឋហ្នឹងមិនតិចទេណាការស្ដាច់កំពុងយាងទៅទ្រង់ទលេឃើញភ្នំទាំងឡាយក្នុងចន្លោះសៃតន្ត្រសមុទ្រលុះទ្រង់ទួតឃើញហើយទ្រង់ត្រាស់ហៅទេវសារថីសួរថាភ្នំទាំងនោះតើឈ្មោះអ្វីខ្លះឃើញភ្នំណាភ្នំនោះខ្ពស់ខ្ពស់ជាលំដាប់ណាណារហូតដល់កំពូលភ្នំព្រះសម្មាទៅហ្មងនៅជុំវិញចឹងជុំវិញភ្នំព្រះសម្មាហើយនៅចន្លោះចន្លោះភ្នំទាំងអស់ហ្នឹងមានទឹកសមុទ្រហៅថាសៃតន្ត្រៈទឹកហ្នឹងគឺរោមសត្វដែលត្រាល់ធ្លាក់ចុះទៅក៏លិចដែរទៀតខ្លាណាណាយើងហៅទឹកអត់សរសៃណាមេតលីទេវបុត្រក៏បានទូលព្រះបរមពុរិស័ទថាភ្នំធំធំទាំងឡាយនេះក្នុងសមុទ្រសៃតន្ត្រៈគឺភ្នំសុទេសនៈ1ករវិកៈ1អិសន្តរៈ1យុគន្ធោ1នេមមិនធោ1វិនតកៈ1អសកម្មៈ1ជាភ្នំមានកម្ពស់ពស់ឡើងតាមលំដាប់រៀងគ្នាបបិទ្ធមហារាជភ្នំដែលទ្រង់កលេសឃើញសឹងជាលំនៅនៃមហារាជទាំងឡាយណាភ្នំហ្នឹងគឺណាជាឋាននៃមហារាជទាំង4ណាព្រះបាទធរៈរថៈវិរុលហកៈវិរូបកៈកវេរៈហ្នឹងនៅជុំវិញភ្នំព្រះសម្មាហ្នឹង
ភ្នំសុទេសនៈហ្នឹងនៅជាន់ក្រៅគេអញ្ចឹងរួចទៅបានសៃតន្ត្រៈហ្នឹងសមុទ្រទឹកថ្លាហ្នឹងចឹងរួចទៅបានភ្នំតរវិកៈហ្នឹងខ្ពស់បន្តិចទៅរួចទៅបានសមុទ្រទៀតហ่ะមកទីរួចទៅបានភ្នំអេសិនភួរហ្នឹងចឹងអេសិនភួរហ្នឹងរួចទៅបានទឹកទៀតទឹកទៀតរួចបានភ្នំយុគុណភួរទៀតរួចទៅភ្នំហ្នឹងវាចិត្តខ្ពស់ឡើងខ្ពស់ឡើងចឹងចឹងភ្នំហ្នឹងវាចិត្តតែបន្តបន្តរហូតណាទៅដល់កំពូលភ្នំព្រះសមែណាដល់ខ្វាទៀតណាឡើងខ្វាដែលចូលទៅកាន់សាលាសធម្មនីណាណាចូលទៅកាន់វិជ្ជយន្តប្រសាទណាចូលទៅឃើញមានខ្វាខ្វាហ្នឹងមានសិទ្ធិរូបសំណាកប្រអិនចឹងរូបដូចប្រអិនចឹងហ្នឹងរូបសំណាកនៅជុំវិញខ្លោងខ្វាហ្នឹងចឹងណាព្រះជាបានឃើញចឹងទៅសួរមេតលីទេវបុត្រខ្វាមានរូបជាអណែកដល់រុងរឿងវិចិត្រដោយរតនវត្ថុផ្សេងផ្សេងដល់ដេរដាស់ទៅដោយរូបទាំងឡាយគឺជារូបព្រៀបដូចជាព្រះអិនចឹងបីដូចជាព្រៃធំដែលមានពួកខ្លាធំចាំនៅណាព្រះព្រំពុទ្ធិស័កព្រៀបឋានព្រះអិនហ្នឹងដូចថាជាព្រៃធំរបស់ខ្លាហើយមានខ្លាយាមអញ្ចឹងណាព្រៀបអញ្ចឹងមានរូបសំណាកដូចព្រះអិននៅយាមខ្លោងទ្វារអញ្ចឹងចឹងណាវិញទៅបានទូលសួរមេតលីទេវបុត្របានសាកសួរទៅមេតលីទេវសារថីដែលប្របាទមានរាជសួរហើយក៏បានជាកលនៅផលនៃបញ្ញកម្មទាំងឡាយចឹងណាអំពីរូបសំណាករបស់ព្រះអិនដែលនៅជុំវិញទ្វារនឹងឈ្មោះទ្វារចិត្តកោតចឹងចិត្តកោតចឹងក៏បានទូលព្រះរាជានោះដែលព្រះអង្គមិនបានជ្រាបទ្វារនេះគឺថាឈ្មោះចិត្តកោតជាទីចេញចូលនៅទេវរាជជាទ្វារនៃទេពនគរដែលសង់នៅត្រង់ទីបំផុតនៃភ្នំព្រះសុមេរណាជាភ្នំគូឲ្យចង់មើលប្រកបទ្វារនេះមានរូបជាអណែកដល់រុងរឿងវិចិត្រដោយរតនវត្ថុផ្សេងផ្សេងប្រកបជាទ្វារដល់ដេរដាស់ដោយរូបទាំងឡាយប្រហែលជារូបព្រះអិនរូបព្រៀបដូចជារូបព្រះអិនអញ្ចឹងបីដូចជាព្រៃធំដែលពួកខ្លារសាហើយបើពិតព្រះជាទ្រង់ស្វែងរកនៅគុណធម៌សូមទ្រង់ចូលទៅតាមពេលនោះសូមទ្រង់ជន់នៅផែនដីដ៏ជាទិព្វមានសភាពដ៏រៀបស្មើណាផែនដីរៀបស្មើមានអត់ចលុកកហេងកហងទេណានិយាយពីទេវតាប្រុសទេវតាស្រីចាំទទួលព្រះបរមពុរិស័ទហ្នឹងតាំងពីខ្លោងព្រះចិត្តកោតកម្មការចិត្តិបគ្រឿងក្រអូបទាំងរហូតទៅដល់ណាទេវៈសភាសាលាសធម្មនីទាំងណាតាំងពីខ្លោងព្រះចិត្តកោតទៅចាំទទួលព្រះបរមពុរិស័ទទាំងពេលនោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងណាប្របាទនិមរាជទ្រង់ស្ថិតនៅលើទិព្វយានមានសេះជាវេណៈដែលទិមដោយសេះចន្ទប់1000ទ្រង់យាងទៅបានទួតឃើញនៅទេវសភាហើយក៏បានប្រាស់សួរថាវិមាននេះដែលបញ្ញកម្មនិមិត្តហើយដោយជាជាងជាវិការៈនៃកែវពេជ្រទូឃើញច្បាស់ដូចអាកាសមានពន្លឺខៀវក្នុងសរតូការសតូការកាលេមេឆ្លាស់ជាជាងជាជាងរបស់ទេវសភាសាលាសធម្មនេះគឺជាកៅពេជ្រទូ
ដែលមើលទៅដោយអាកាសមានពួរខៀវចឹងកៅពេញទូហ្នឹងណាផ្លាឲ្យស្អាតចឹងទៅគេណាបានមេត្តលៃទេវបុត្រនឹងក្រាបទូលដល់ព្រះបរមពុរិស័ទទេវសុភាដែលព្រះអង្គទួតឃើញនោះឯងដែលគេហៅថាសុខាមីទេវសុភានោះរុងរឿងដោយកៅពេជ្រទូដល់វិចិត្រដែលបញ្ញានុភាពនិមិត្តបញ្ញានុភាពអានុភាពបុណ្យចឹងបាននិមិត្តដោយប្រពៃតាំងនៅសសរមានជ្រុង8ចឹងណាសសរសាលាសុខាមីណាឈ្មោះសធម្មាមានតាំងពីនាងសធម្មាជាមួយលក្ខមេនុទៀតណាដល់ពេលបញ្ញាកម្មនឹងបានបង្កើតឡើងនៅក្នុងទេវលោកជាន់តាវត្តឹងនឹងមានឈ្មោះសាលាសធម្មាហ្នឹងជាប់នៅនឹងហៅជាងណាហើយសាលាសធម្មាហ្នឹងសសរមានជ្រុង8ដែលបញ្ញាកម្មតតែងល្អសុទ្ធសឹងជាវិការៈនៃកៅពេទូទាំងអស់ជាជាងក៏កៅពេជ្រទូដល់សសកៅពេជ្រទូដែរទាំងពួកខៀវដូចផ្ទៃមេឃអញ្ចឹងមើលទៅយើងទៅលាក់លើម្ដងដើរជល់អត់ដឹងថាជាជាងទេណាស្មាននៃអាកាសទៅទេណាហ្នឹងជាជាងកៅពេជ្រទូទាំងណាបានជើញទៅអីឲ្យទេបុតនាំអីសុបុលណាប្រយ័ត្នដើរបុកជាងមែនណាជាមែនទេណាណែពួកទេវតានៅជាន់តាវត្តឹងគ្រប់អង្គសឹងមានព្រះអិនជាប្រមុខណាតែងប្រជុំគ្នាគិតគូរសេចក្តីចម្រើនប្រជុំគ្នានៅសាលាហ្នឹងទៀតណាទេវសភាកន្លែងប្រជុំទេវតាទៀតហើយមានឈ្មោះថាសុធម្មាហ្នឹងទេវតាព្រះអិនហ្នឹងតែងប្រជុំគ្នាគិតគូររកសេចក្តីចម្រើនហ្នឹងរបស់ទេវតានិងមនុស្សទាំងឡាយមិនមែនគិតឲ្យទេវតាទេណាប្រជុំគ្នាគិតរកសេចក្តីចម្រើនឲ្យពួកមនុស្សទៀតដោយប្រជុំគ្នារួមមង្គលអីចឹងគិតអត់ឃើញណាបានមកទូលសួរព្រះរាមាប្រភេទគិតនៅសាលាសុធម្មាហ្នឹងឯងចឹងតាំងពីមហារាជទាំង4ឋានចាតុមហារាជការហ្នឹងទៅប្រជុំនៅឋានតាវត្តឹងហ្នឹងឲ្យទេវតាសិតតែអ្នកចេះមកប្រជុំរួមមង្គលអត់ឃើញប្រជុំនៅសាលាសុធម្មាហ្នឹងណាហើយបបិទ្ធព្រះរាជាសូមទ្រង់ចូលទៅកម្មទីអនុមោទនីរបស់ទេវតាទាំងឡាយតាមពេលនេះនាំព្រះបរមពុរិស័ទទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាពួកទេពនិករបានឃើញព្រះរាជានោះស្ដេចយាងមកដល់ហើយត្រេកអរទទួលថាបបិទ្ធមហារាជដំណើរដែលព្រះអង្គយាងមកនេះប្រពៃហើយមិនមែនទ្រង់យាងមកដោយអាក្រក់ទេបបិទ្ធព្រះរាជាទ្រង់ស្វែងរកនៅគុណដ៏ប្រសើរឥឡូវនេះសូមព្រះអង្គទ្រង់គង់នៅក្នុងទីចិត្តនៃទេវរាជចុះសកទេវរាជកទេវរាជនឹងបានចុះមកជួបព្រះអង្គម្ដងហើយបានសម្ដែងអំពីកុសលក្នុងការធ្វើទានហើយនឹងបំពេញព្រះមច្ឆរិយធម៌នោះណាយាងត្រឡប់ទៅវិញហើយជួបព្រះបរមពុរិស័ទទៀតសកទេវរាជទ្រង់ត្រេកអរទទួលព្រះបាទវិទេហៈគ្រប់គ្រងក្រុងមិថិលានោះព្រះបាទវាសវៈអញ្ជើញព្រះអង្គដោយកាមទាំងឡាយផងដោយអាសនៈផងថាព្រះអង្គស្ដេចមកដល់លំនៅនៃទេវតាទាំងឡាយជាដំណើរប្រពៃណា
ព្រះរាជាទ្រង់ស្វែងរកនៅគុណដ៏ប្រសើរសូមព្រះអង្គគង់នៅក្នុងទេវលោកទាំងឡាយជាទីញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចសូមព្រះអង្គបរិភោគកាមទាំងឡាយដែលមិនមែនជារបស់មនុស្សក្នុងឋានតាវតិងទេវលោកនេះចុះណាយាងព្រះបរមពុរិស័ទឲ្យបរិភោគខ្សែផ្សោយកាមគុណជាទិព្វក្នុងឋានតាវតិងចឹងណាព្រះបរមពុរិស័ទក៏បានមានព្រះអង្គការត្រាស់ក្នុងទេវលោកនោះថាវត្ថុណាដែលបានដោយអ្នកដតីឲ្យជាបច្ច័យដូចជាជារបស់សូមគេដូចត្រាប់ជារបស់សូមគេវត្ថុនោះក៏មានឧបមាយ៉ាងនោះដែរខ្ញុំឥតចង់បានវត្ថុដែលបានមកដោយអ្នកដតីឲ្យជាបច្ច័យនោះទេបន់ទាំងឡាយដែលខ្ញុំបានធ្វើហើយដោយខ្លួនឯងនោះទើបជាត្រាប់សម្រាប់ដល់ខ្ញុំនឹងព្រះបរមពុរិស័ទបានសម្ដែងថាត្រាប់តែប្រអិនឲ្យអញ្ចឹងមិនពេញបតីទេចង់បំពេញបុណ្យកុសលក្នុងបញ្ញកិរិយាវត្ថុចាំដប់នឹងដោយតើណាខ្ញុំនឹងត្រឡប់ទៅបំពេញបុណ្យកុសលដែលបកគលធ្វើហើយរមែងដល់នៅសេចក្តីសុខមិនក្តៅក្រហាយជាខាងក្រោយឲ្យមានប្រមាណ